KPR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកជាពីរាជធានីភ្នំពេញនាងខ្ញុំផលនីការួមជាមួយសារការផ្សាយសំឡេងវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពនឹងជម្រាបសួរលោកស្រីនិងនាងកញ្ញាទាំងអស់ជាទីមេត្រីចាថ្ងៃនេះជាថ្ងៃ5កើតខែមករាឆ្នាំម្សាញ់បច្ចស័កពុទ្ធសករាជ2557ដែលត្រូវនឹងថ្ងៃសៅរ៍ទី7ខែធ្នូគ្រិស្តសករាជ2013ចាសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះនាងខ្ញុំសូមជូនដើមមេត្តារឿងរួមមានប្រជាពលរដ្ឋដែលមានចំនួនដីធ្លីនៅភូមិឡោពីងទាំង52គ្រួសារបានទទួលជំនួយជាស្បៀងអាហារពីប្រជាពលរដ្ឋរស់នៅប្រទេសអូស្ត្រាលីបទពិភាក្សាស្ដីអំពីថាតើហេតុអ្វីបានជាប្រជាពលរដ្ឋយួនចូលមកធ្វើការយ៉ាងសន្ធឹកសន្ធាប់ស្ទើរលើគ្រប់វិស័យទន្ទឹមនឹងប្រជាពលរដ្ឋខ្មែរធ្វើចំណាកស្រុកទៅធ្វើការខុសច្បាប់នៅប្រទេសថៃរាប់សិបម៉ឺននាក់កិច្ចសម្ភាសន៍ខ្លីស្ដីអំពីអាជ្ញាធររារាំងធម្មយាត្រានិងសិទ្ធិយាត្រាចូលស្នាក់នៅវត្តសាលូតពោធិវង្សភូមិវ៉ាសឃុំវ៉ាសស្រុកសំរោងតងខេត្តកំពង់ស្ពឺកិច្ចសម្ភាសន៍ខ្លីមួយផ្សេងទៀតស្ដីអំពីការស្វែងរកថវិកាសម្រាប់ទិញម៉ោងផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ចូលមកកាន់ប្រទេសកម្ពុជាកិច្ចពិភាក្សាជុំវិញប្រវត្តិប្រទេសកម្ពុជាថាតើយួនត្រូវដឹងគុណខ្មែរឬខ្មែរត្រូវដឹងគុណយួនកាលពីអតីតកាលរហូតមកដល់ពេលបច្ចុប្បន្ននេះភាគទី2ជាភាគបញ្ចប់ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីនឹងនៅចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះលោកអ្នកនាងនឹងបានតាមដានស្ដាប់នាទីសពបុរសធម៌ចាលំដាប់តទៅនេះនាងខ្ញុំសូមជូនព័ត៌មានប្រជាពលរដ្ឋដែលមានចំនួនដីធ្លីនៅភូមិឡោពីងទាំង52គ្រួសារបានទទួលជំនួយជាស្បៀងអាហារពីប្រជាពលរដ្ឋរស់នៅប្រទេសអូស្ត្រាលីលោកសវណ្ណរិទ្ធីសូមជូនព័ត៌មានពិស្ដាប្រជាពលរដ្ឋដែលមានចំនួនដីធ្លីចំនួន52គ្រួសាររស់ក្នុងភូមិឡោពីងឃុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងបានទទួលជំនួយជាស្បៀងអាហារពីសប្បុរសជនខ្មែររស់នៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីតាមរយៈក្រុមការងារវិទ្យុខ្មែរប៉ុស្តិ៍នៅទីក្រុងភ្នំពេញអង្គជាង1តោនប្រេងក្រឡានិងថវិកាចំនួន20,000រៀលក្នុងមួយគ្រួសារបានប្រកល់ដល់ដៃប្រជាពលរដ្ឋដែលកំពុងមានបញ្ហាដីធ្លីជាមួយក្រុមហ៊ុន KDC ការបរិច្ចាគជាស្បៀងអាហារនិងថវិកានេះធ្វើឡើងបន្ទាប់ពីប្រជាពលរដ្ឋដែលមានចំនួនដីធ្លីប្រឈមមុខនឹងបញ្ហាដាច់ស្បៀងអាហារហើយបានធ្វើការអំពាវនាវរកជំនួយសង្គ្រោះបន្ទាន់តាមរយៈក្រុមការងារវិទ្យុខ្មែរប៉ុស្តិ៍កន្លងមកស្ថិតក្នុងទឹកមុខរីករាយលោករាជសីមាតំណាងអ្នកភូមិឡោពីងបានឲ្យដឹងថាលោកមានចិត្តរំភើបចំពោះជំនួយឧបត្ថម្ភពីសប្បុរសជនខ្មែររស់នៅក្រៅប្រទេសដែលបានអាណិតអាសូរចំពោះពលរដ្ឋដែលមានចំនួនដីធ្លីក្នុងភូមិរបស់លោកខ្ញុំបាទសូមថ្លែងអំណរគុណដល់បងប្អូនខ្មែរនៅទីក្រុងស៊ីដនីដែលនៅប្រទេសអូស្ត្រាលីដែលបានជួយឧបត្ថម្ភជាអង្គនិងប្រាក់មួយចំនួនមកលើប្រជាពលរដ្ឋដែលរងគ្រោះដោយសារបញ្ហាដីធ្លីហើយគាត់កំពុងតែធ្វើការទាមទារនិងតវ៉ាដើម្បីរកយុត្តិធម៌ដល់ខ្លួនគាត់ហើយអញ្ចឹងខ្ញុំសូមជូនពរដល់បងប្អូនដែលនៅឯនាយសមុទ្រសូមឲ្យមានកម្លាំងមាំមួននិងសុខភាពល្អហើយសូមឲ្យបងប្អូននៅនោះជួបប្រទះតែនឹងសេចក្តីសុខចម្រើនជារៀងរហូតសម្រាប់នៅភូមិឡោពីងលោកភេងសុខឿនដែលធ្លាប់បានតុលាការកាត់ឲ្យមានទោសកន្លងមកក៏បានចូលរួមថ្លែងអំណរគុណទៅដល់សប្បុរសជនទាំងអស់ផងដែរថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភក្រៅប្រទេសដែលមានចិត្តអាណិតដល់ប្រជាជននៅស្រុកខ្មែរដែលមានការក្រលំបាកអញ្ចឹងគឺមានការជួយឧបត្ថម្ភមិនមែនថាជួយនេះឲ្យបងប្អូនបានរស់ទៅដល់មួយជីវិតទេប៉ុន្តែគ្រាន់តែជួយរំលែករំដោះពេលគ្រាដែលយើងអត់ដូច្នេះការជួយនេះគឺខ្ញុំមានការត្រេកអរនិងគឺរីករាយតំណាងឲ្យប្រជាពលរដ្ឋបុរសវ័យចំណាស់90ឆ្នាំលោកតាឈិតឈននិងមានភរិយាពិការភ្នែកទាំងសងខាងដែលបណ្ដាលមកពីការប្រហិង្សាដោយសំណាក់កងកម្លាំងប្រដាប់អាវុធក្នុងថ្ងៃនេះក៏បានទទួលអង្ករចំនួន20គីឡូក្រាមប្រេងកូឡានិងថវិកាចំនួន20,000រៀលផងដែរហើយលោកតាក៏បានចូលរួមថ្លែងអំណរគុណទៅដល់សប្បុរសជនទាំងអស់គេអលនីហើយខ្មែរនៅទីក្រៅកូរ៉េខាងត្បូងគេបងជួយខ្ញុំឲ្យបានរស់ជីវិតក្នុងគ្រាជាមួយគ្នានេះដែរលោកតាឈុតឈនក៏បានត្រូវពលករខ្មែរធ្វើការនៅប្រទេសកូរ៉េខាងត្បូងតាមរយៈលោកខេងគុនប្អូនតារា
បានឧបត្ថម្ភជាថវិកាចំនួន$120សហរដ្ឋអាមេរិកនិង$50ផ្សេងទៀតបានមកពីសប្បុរសជនដែលបានផ្ដល់ជាស្បៀងអាហារក្នុងថ្ងៃនេះក្រុមពលករនៅប្រទេសកូរ៉េខាងត្បូងក៏បានឧបត្ថម្ភទៅដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$50ផងដែរសូមបញ្ជាក់ថាអំណោយជាស្បៀងអាហារមានប្រេងក្រឡានិងថវិកាមួយចំនួនបានមកពីសប្បុរសជនខ្មែររស់នៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីមានដូចជាលោកនិងលោកស្រីខៀងផល្លាលោកនិងលោកស្រីកឹមតូលោកនិងលោកស្រីកឹមលេងលោកនិងលោកស្រីជេអឹមលោកនិងលោកស្រីត្រីមុំលោកសំសុគន្ធនិងលោកសៀមហៀងសរុបជាទឹកប្រាក់មានចំនួន$1,170សហរដ្ឋអាមេរិកក្នុងនោះទឹកប្រាក់ចំនួន$170សហរដ្ឋអាមេរិកសម្រាប់ឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍បាទខ្ញុំសវណ្ណរិទ្ធីវិទ្យុខ្មែរប៉ុស្តិ៍ KPR រាយការណ៍ពីទីក្រុងភ្នំពេញចាប់ព័ត៌មាននៅនេះខ្ញុំជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះសូមជូនបាត់វិភាគចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់បទវិភាគរបស់លោកទៀងសច្ចៈស្ដីអំពីថាតើហេតុអ្វីបានជាប្រជាពលរដ្ឋយួនចូលមកធ្វើការយ៉ាងសន្ធឹកសន្ធាប់ស្ទើរលើគ្រប់វិស័យទន្ទឹមនឹងប្រជាពលរដ្ឋខ្មែរធ្វើចំណាកស្រុកទៅធ្វើការខុសច្បាប់នៅប្រទេសថៃរាប់សិបម៉ឺននាក់ចាចង់ដឹងថាតើបទវិភាគរបស់លោកទៀងសច្ចៈមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសជាសាធារណៈតាមកញ្ចក់ទូរទស្សន៍ដោយមោទនភាពថាប្រទេសកម្ពុជាសប្តាហ៍ថ្ងៃនេះកំពុងតែជួបវិបត្តិខ្វះកម្លាំងពលកម្មឬគ្រប់វិស័យការលើកឡើងនេះគឺធ្វើឡើងក្នុងគោលបំណងចង្អុលបង្ហាញថាប្រទេសកម្ពុជាសម្បូរការងារធ្វើគឺខ្វះតែកម្លាំងពលកម្មសម្រាប់ការងារតែប៉ុណ្ណោះបើទោះជាមានការលើកឡើងពីកង្វះកម្លាំងពលកម្មក្នុងស្រុកក៏ដោយតែប្រជាពលរដ្ឋខ្មែរមួយចំនួនហាក់ដូចជាមិនចាប់អារម្មណ៍នឹងការងារទាំងនោះឡើយផ្ទុយទៅវិញប្រជាពលរដ្ឋខ្មែរបែរជានាំគ្នាធ្វើចំណាកស្រុកទៅរកការងារធ្វើនៅក្រៅប្រទេសដោយប្រថុយប្រថានហើយភាគច្រើនប្រជាពលរដ្ឋខ្មែរមួយចំនួនបានលួចឆ្លងដែនដោយខុសច្បាប់ដើម្បីស្វែងរកការងារធ្វើបើទោះជាដឹងថាការធ្វើចំណាកស្រុកទៅរកការងារធ្វើនៅក្នុងប្រទេសថៃមួយនេះប្រឈមមុខជាមួយនឹងការបាញ់សម្លាប់ពីសំណាក់ទាហានថៃនៅតាមព្រំដែនការរំលោភបំពានលើកម្លាំងពលកម្មការចាប់ដាក់គុកការធ្វើទរណកម្មលើរាងកាយនិងការជួញដូរកម្លាំងពលកម្មពីកន្លែងមួយទៅកន្លែងមួយក៏ដោយតាមរយៈប្រព័ន្ធផ្សព្វផ្សាយនិងអង្គការការពារសិទ្ធិមនុស្សនានាបានលើកឡើងពីពលករខ្មែរចំណាកស្រុកមួយចំនួនដែលត្រូវបានចាញ់បោកមេខ្យល់យកទៅលក់បន្តពីកន្លែងមួយទៅកន្លែងមួយនិងធ្វើទរណកម្មពីសំណាក់ថៅកែរហូតដល់មានពលករខ្លះឈួតលីលាជាពិសេសការបាញ់សម្លាប់ប្រជាពលរដ្ឋខ្មែរជារឿយៗនៅតាមព្រំដែនក្នុងន័យនេះប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនបានទទួលស្គាល់ថាលំហូរប្រជាពលរដ្ឋខ្មែរទៅរកការងារធ្វើនៅក្រៅប្រទេសមិនអាចហាមឃាត់បាននោះទេបន្ទាប់មកលោកបានធ្វើការអំពាវនាវដល់ប្រជាពលរដ្ឋរបស់ខ្លួនមិនឲ្យធ្វើចំណាកស្រុកទៅរកការងារធ្វើនៅក្រៅប្រទេសដោយលោកបានលើកឡើងថារកការងារធ្វើនៅក្នុងស្រុកគឺប្រសើរជាងធ្វើការចំណាកស្រុកទៅរកការងារធ្វើនៅខាងក្រៅពីព្រោះវាមានការប្រថុយប្រថានជាមួយបញ្ហាជាច្រើនដែលអាចនឹងកើតមានសម្រាប់ប្រជាពលរដ្ឋការអំពាវនាវមិនឲ្យប្រជាពលរដ្ឋខ្មែរចូលទៅរកការងារធ្វើដោយខុសច្បាប់នៅប្រទេសថៃរបស់លោកហ៊ុនសែនដោយមិនមានវិធានការសមស្របដើម្បីទប់ស្កាត់ការធ្វើចំណាកស្រុកទៅក្រៅប្រទេសនេះវាជាដើមហេតុធ្វើឲ្យទឹកមាត់របស់លោកហ៊ុនសែនកាន់តែសាបទៅនិងមិនមានប្រសិទ្ធភាពដើម្បីទប់ស្កាត់ប្រជាពលរដ្ឋខ្មែរមិនឲ្យទៅធ្វើការនៅប្រទេសថៃបាននោះទេនិយាយដល់ចំណុចនេះមានសំណួរមួយផុសឡើងដោយស្វ័យប្រវត្តិសួរថាហេតុអ្វីបច្ចុប្បន្ននេះមានពលករចំណាកស្រុកពីកម្ពុជាទៅធ្វើការនៅប្រទេសថៃច្រើនម្ល៉េះបើទោះបីជាដឹងថាទៅធ្វើការនៅប្រទេសមួយនេះត្រូវប្រឈមមុខជាមួយនឹងបញ្ហាច្រើនយ៉ាងណាក្តីមានកត្តាច្រើនយ៉ាងដែលជាហេតុផលធ្វើឲ្យប្រជាពលរដ្ឋខ្មែរចេញទៅរកការងារធ្វើនៅប្រទេសថៃកត្តាទី1គឺកង្វះប្រាក់ខែគោលនៅក្នុងប្រទេសផ្ទុយពីប្រទេសថៃដែលរដ្ឋាភិបាលបានកំណត់ប្រាក់ខែគោលដល់កម្មករម្នាក់ៗ300បាតនៅក្នុងមួយថ្ងៃហើយនៅតាមបណ្ដាខេត្តដទៃទៀតអាចឡើងដល់ជាង200បាតគឺស្មើនឹងជិត40000រៀលហើយនេះជាកត្តាទាក់ទាញមួយដែលធ្វើឲ្យពលករខ្មែរធ្វើការចំណាកស្រុកចំណុចទី2ការអសមត្ថភាពរបស់រដ្ឋាភិបាលក្នុងការទាក់ទាញអ្នកវិនិយោគដែលមានសក្តានុពលភាគច្រើនអ្នកវិនិយោគទុននៅកម្ពុជាគឺមកពីប្រទេសចិននិងវៀតណាមចំណែកឯការវិនិយោគទៀតសោតគឺពួកគេវិនិយោគទៅលើដីនិងវិជ្ជាភ័ណ្ឌស្រូបយកកម្លាំងពលករច្រើនគួរសមតែប្រាក់កម្រៃតិចចំណែកឯការវិនិយោគទៅលើដីសម្បត្តិវិញត្រូវការចំនួនកម្លាំងពលកម្មតិចនិងប្រើកម្លាំងច្រើនតែចំណូលបានតិចតួចចំណុចទី3
សមត្ថភាពនិងចំណេះដឹងប្រជាពលរដ្ឋខ្មែរនៅមានកម្រិតមិនឆ្លើយតបទៅនឹងលក្ខខណ្ឌការងារដូចជាកង្វះសញ្ញាបត្របាក់ឌុបឬបរិញ្ញាបត្រនិងគ្មានជំនាញច្បាស់លាស់ជាពិសេសទាក់ទងទៅនឹងភាសាបរទេសជាដើមចំណុចទី4ប្រជាពលរដ្ឋខ្មែរមួយចំនួនបែងចែកប្រភេទការងារថ្លៃថ្នូរនិងការងារមិនថ្លៃថ្នូរដាច់ដោយឡែកពីគ្នាហើយពួកគេមានការខ្មាស់អៀនក្នុងការធ្វើការកំពុកកំប៉ុកដូចជាការងារសំណង់រើសអេតចាយនិងរែករបស់របរលក់បន្តិចបន្តួចជាដើមចំណែកឯអ្នកមានចំណេះដឹងឬមានសញ្ញាបត្របរិញ្ញាបត្រមួយចំនួនទៀតបើទោះជាពួកគេគ្មានការងារធ្វើក៏ដោយក៏ពួកគាត់មិនគិតថានឹងធ្វើការជាកម្មកររោងចក្រឬកម្មករសំណង់បណ្ដោះអាសន្ននោះឡើយចំណុចទី5កង្វះទីផ្សារនិងតម្លៃសមរម្យសម្រាប់ផលិតផលកសិករប្រជាប្រដ្ឋខ្មែរភាគច្រើនជាកសិករដែលមានការពឹងផ្អែកទៅលើរបរកសិកម្មដូច្នេះនៅពេលដែលរបរកសិកម្មរបស់គាត់មិនបានផលឬបានផលហើយមិនមានទីផ្សារឬមានទីផ្សារដែរតែតម្លៃមិនរួចថ្លៃដើមនេះគឺជាកត្តាដែលធ្វើប្រជាប្រដ្ឋខ្មែរងាកទៅរកការធ្វើចំណាក់ស្រុកដើម្បីរកការងារធ្វើចំណុចទី6បញ្ហាអំពើពុករលួយបកពួកនិយមរបស់ក្រុមអ្នកមានអំណាចខុបខិតជាមួយឈ្មួញនិងអុកញ៉ាទុច្ចរិតមួយចំនួនបានរំលោភយកដីធ្លីដែលជាកម្មសិទ្ធិប្រជាពលរដ្ឋគូផ្សំនៅក្នុងស្រុកមិនសូវសម្បូរការងារធ្វើមន្ត្រីពាក់ព័ន្ធមិនយកចិត្តទុកដាក់ផងខ្វះព័ត៌មានខ្វះការបណ្ដុះបណ្ដាលជំនាញប្រាក់កម្រៃប្រចាំថ្ងៃក៏តិចតួចទាំងអស់នេះសុទ្ធតែជាដើមចមនាំឲ្យប្រជាពលរដ្ឋខ្មែរធ្វើចំណាក់ស្រុកទៅរកការងារធ្វើនៅក្រៅប្រទេសរហូតមកដល់ពេលនេះបើតាមរបាយការណ៍ប៉ាន់ស្មានផ្ដល់ដោយអង្គការអាត6នៅឆ្នាំ2013នេះមានប្រជាពលរដ្ឋខ្មែរចូលទៅធ្វើការនៅក្នុងប្រទេសថៃយ៉ាងហោចណាស់មានចំនួនជិត50,000នាក់និងមានការចេញចូលទៅធ្វើការនៅប្រទេសថៃយ៉ាងតិចណាស់500នាក់ជារៀងរាល់ថ្ងៃនិងចំនួនប្រជាពលរដ្ឋខ្មែរដែលត្រូវបានបាញ់សម្លាប់ចាប់ពីឆ្នាំ2009មកទល់ឆ្នាំ2013នេះមានចំនួន120នាក់ហើយដោយសារតែរដ្ឋាភិបាលមិនមានសមត្ថភាពក្នុងការទប់ស្កាត់មិនឲ្យប្រជាពលរដ្ឋរបស់ខ្លួនចូលទៅធ្វើការនៅក្រៅប្រទេសនោះលោកហ៊ុនសែនបានបង្វែរការចាប់អារម្មណ៍ទៅលើរឿងដាច់ដោយឡែកដោយលោកបានសម្ដែងនៅក្តីមោទនភាពទៅវិញថាប្រាក់ចំណូលដែលបានមកពីពលករទៅធ្វើការនៅក្រៅប្រទេសគឺមានចំនួនរាប់លានដុល្លារក្នុងមួយឆ្នាំប៉ុន្តែលោកហាក់បីដូចជាភ្លេចគិតថាតើប្រាក់នៅក្នុងប្រទេសដែលហូរចេញពីប្រទេសកម្ពុជាមានប្រមាណលានដុល្លារដែលហូរចេញទៅប្រទេសយួននោះទេរដ្ឋាភិបាលកម្ពុជាមិនបានរកមូលហេតុអ្វីបានជាប្រជាពលរដ្ឋវៀតណាមចូលមកធ្វើការនៅប្រទេសកម្ពុជាស្របពេលដែលប្រជាពលរដ្ឋកម្ពុជាចេញទៅរកការងារធ្វើនៅក្រៅប្រទេសគេអាចស្ដាប់ឮប្រជាពលរដ្ឋខ្មែរត្រូវបានគេបាញ់សម្លាប់ចាប់ដាក់គុកធ្វើទរណកម្មនិងបញ្ជូនមកប្រទេសខ្លួនវិញប៉ុន្តែប្រជាពលរដ្ឋខ្មែរកម្របានដឹងបានឮចំពោះប្រជាពលរដ្ឋវៀតណាមដែលចូលមកធ្វើការនៅប្រទេសកម្ពុជាដោយខុសច្បាប់ត្រូវបានអាជ្ញាធរកម្ពុជាចាត់វិធានការដើម្បីទប់ស្កាត់ឬធ្វើទរណកម្មឬក៏ចាប់ត្រឡប់ទៅប្រទេសខ្លួនវិញណាស់ជាក់ស្ដែងគេអាចមើលឃើញប្រជាពលរដ្ឋវៀតណាមចូលមកធ្វើការច្រើនឡើងស្ទើរគ្រប់ផ្នែកនិងគ្រប់វិស័យដូចជាការនេសាទតាមដងទន្លេការងារសំណង់ហេដ្ឋារចនាសម្ព័ន្ធក្នុងនោះរួមទាំងការចូលបម្រើជាមន្ត្រីរាជការជាពិសេសលើវិស័យកងកម្លាំងប្រដាប់អាវុធផងដែរតើមានកត្តាអ្វីខ្លះដែលធ្វើឲ្យប្រជាពលរដ្ឋយួនចូលមកបន្តកន្ទុយគ្នាមកធ្វើការនៅក្នុងប្រទេសកម្ពុជាចំណុចទី1គឺកង្វះការអនុវត្តច្បាប់អន្តរប្រវេសន៍ឲ្យមានប្រសិទ្ធភាពជាក់ស្ដែងដូចជាការឆ្លងដែនរបស់ជនជាតិវៀតណាមដែលខុសច្បាប់ពុំមានការរឹតបន្តឹងការឆែកឆេររកលិខិតឆ្លងដែនមុននឹងចូលមកប្រទេសកម្ពុជាមានភាពធូររលុងពេលខ្លះគ្រាន់តែហុចលុយកាក់បន្តិចបន្តួចគឺមន្ត្រីខ្មែរបើកឲ្យជនជាតិយួនចូលនៅក្នុងប្រទេសបើទោះបីគ្មានលិខិតឆ្លងដែនក៏ដោយចំណុចទី2គឺដោយសារក្រុមហ៊ុននិងសហគមន៍វៀតណាមមានច្រើននៅក្នុងប្រទេសកម្ពុជាដូចជាសមាគមអនិច្ចជនវៀតណាមដែលមានសាខា24ខេត្តក្រុងហើយមានគោលដៅទាក់ទាញជនជាតិវៀតណាមថ្មីមកស្នាក់នៅកម្ពុជានិងសមាគមជនជាតិកម្ពុជាមានដើមកំណើតវៀតណាមមានសិទ្ធិចូលធ្វើមន្ត្រីរាជការដោយប្រជាពលរដ្ឋខ្មែរដែរចំណុចទី3ក្រុមហ៊ុនវៀតណាមមានច្រើននៅក្នុងប្រទេសកម្ពុជាដែលភាគច្រើនក្រុមហ៊ុនទាំងនេះវិនិយោគលើដីសម្បត្តិសេដ្ឋកិច្ចនិងដេញថ្លៃសាងសង់ផ្លូវឬស្ពានជាដើមហើយពួកគេបាននាំពលករនិងអ្នកជំនាញពីក្នុងប្រទេសពួកគេមកធ្វើការក្នុងក្រុមហ៊ុននេះផងដែរដោយមិនរើសយកពលករកម្ពុជាឡើយចំណុចទី4គឺការប្រព្រឹត្តអំពើពុករលួយរបស់មន្ត្រីអាជ្ញាធរពួកគេបានបើកឱកាសឲ្យជនជាតិវៀតណាមចូលមករកស៊ីនៅកម្ពុជាដោយខុសច្បាប់
ដោយជាការនេសាទខុសច្បាប់ស្ត្រីពេទ្យចាចាការចូលមកជួញដូររបស់របរដោយមិនមានការយកពន្ធការចុះបញ្ជីអត្រានុកូលដ្ឋានដោយគ្រាន់តែបង់លុយមួយចំនួនជាដើមចំណុចទី4គឺការងារមួយចំនួនជាកិច្ចការរបស់ជនជាតិយួនការងារមួយចំនួនគឺជាការងាររបស់ជនជាតិយួនផ្ទាល់តែម្ដងដែលប្រវត្តិខ្មែរមិនចូលចិត្តប្រកបរបរនេះដូចជាការរែករបស់របរបន្តិចបន្តួចដើរលក់តាមមុខផ្ទះការរំលឹកតែដើររើសអេតចាយដើរកាត់ក្រចកឬក៏ខ្ជប់តាមផ្ទះជាដើមចំណុចទី5គឺអាចមកពីនិន្នាការរបស់រដ្ឋាភិបាលលោកហ៊ុនសែនដែលដឹងគុណដល់រដ្ឋាភិបាលយួនដែលបានជន់ជ្រែងថ្ងៃ7មករាដើម្បីឡើងកាន់អំណាចរហូតមកដល់សពថ្ងៃនេះទាំងអស់នេះសុទ្ធតែជាកត្តាដែលធ្វើឲ្យជនជាតិយួនមានឱកាសចូលមកធ្វើការនៅកម្ពុជាស្របពេលដែលប្រជាពលរដ្ឋខ្មែរចេញទៅធ្វើការនៅក្រៅប្រទេសដោយលំបាកនិងវេទនា ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចសម្ភាសន៍ខ្លីរបស់លោកថាច់បញ្ញាជាមួយនឹងព្រះសង្ឃព្រះនាមសុវណ្ណតាមរយៈខ្សែទូរស័ព្ទនៅខេត្តកំពង់ស្ពឺស្ដីអំពីអាជ្ញាធររារាំងធម្មយាត្រានិងសត្វយាត្រាចូលស្នាក់នៅវត្តសាលូតពោធិវង្សភូមិវសឃុំវសស្រុកសំរោនតងខេត្តកំពង់ស្ពឺចាចង់ដឹងថាតើកិច្ចសម្ភាសន៍ខ្លីរបស់លោកថាច់បញ្ញាមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅខ្ញុំកណាសូមប្រាប់ផ្សាយគុំដោយគុណកណាកណាលើថានៅខាងភូមិវសឃុំវសស្រុកសំរោនតងខេត្តកំពង់ស្ពឺគណៈធម្មយាត្រាដែលបានធ្វើមកពីបណ្ដាខេត្តចូលមកទីក្រុងភ្នំពេញឥឡូវមកដល់នោះដោយសារប្រចាំទីការវត្តមានការអនុញ្ញាតឲ្យគណៈធម្មយាត្រាសម្រាប់នៅពេលយប់នេះហើយមានបញ្ហាដែរសូមព្រះអង្គជួយមានថវិកាបញ្ជាក់ពីបញ្ហានេះកណាបញ្ហានេះវាតើតើតដឹងការគណៈធម្មយាត្រាដែលលោកបាននិមន្តអញ្ជើញមកដល់វត្តសាឡូនហ្នឹងពូចារការណាលោកមានការរាក់ទាក់លោកមានការទទួលលោកមានការអនុញ្ញាតឲ្យសំណាក់អាស្រ័យនៅវត្តសាឡូនហ្នឹងវាយកតែបងណាក៏ស្រាប់តែដំណឹងហ្នឹងវាលេចឮដល់ទូមេគុណអនុគុណនៃមន្ត្រីសង្ឃគ្រប់ឋានានុក្រមទូទាំងខេត្តកំពង់ស្ពឺហ្នឹងតែក៏ដូចជាអាជ្ញាធរមូលដ្ឋាននៅក្នុងខេត្តកំពង់ស្ពឺហ្នឹងក៏លេចឮដល់ហ្នឹងណាអញ្ចឹងក៏មានអន្តរាគមន៍ពីខាងមន្ត្រីសង្ឃក៏ដូចជាអាជ្ញាធរនៅក្នុងខេត្តទាំងមូលក៏ដូចជានៅក្នុងស្រុកអញ្ចឹងមានការទៅហាមឃាត់ហាម5បណ្ដាអនុញ្ញាតឲ្យឆ្នាក់នៅក្នុងវត្តសាឡូនថាហើយដែលមានការគម្រាមកំហែងដល់ពូចារការទៀតប្រសិនបើពូចារការឲ្យឆ្នាក់នៅនឹងមានរឿងដកចេញឬក៏ឲ្យចេញពីវត្តនឹងជាដើមបងថាតើការរារាំងរបស់មេកុនអនុគុណឬក៏កងកម្លាំងអាជ្ញាធរមានសមត្ថកិច្ចនេះគេមកសម្រួលតាមជាអហិង្សាឬក៏គេមានប្រើពាក្យសម្ដីអីប៉ះពាល់ទៅលើកិត្តិយសរបស់គេមកប្រើពាក្យសម្ដីខ្លាំងទៅពោះបោកដូចជាមិនសមរម្យណាស់ទៅលើពូចារការដែលជាប្រសង់ណាលោកអត់មានតែរតិកាអីទេលោកគ្រាន់តែមានបន្ទូលថាវត្តពុទ្ធសាសនាគឺអត់មានប្រកាន់និកាបនយោបាយណាមួយទេហើយក៏អត់មានប្រកាន់សម្បុគ្គលពុទ្ធសាសនានេះគឺផ្ទះទាំង8ដែលគេមកស្នាក់អាស្រ័យគឺលោកមានការអនុញ្ញាតឲ្យយ៉ាងណាអញ្ចឹងខាងនោះគឺលឺសូវខាងយើងអញ្ចឹងអីអញ្ចឹងទៅក៏អត់ឲ្យអនុញ្ញាតឲ្យនៅទេហើយដោយសារការខលគម្រាមលោកមិនឲ្យអនុញ្ញាតប្រសិនបើលោកនឹងអនុញ្ញាតណាក្រោយពីគណៈធម្មយាត្រានឹងឲ្យនឹងដកលោកចេញពីវត្តជាដើមហើយនៅពេលឥឡូវនេះគណៈធម្មយាត្រាដោយខាងអាជ្ញាធរគេមិនអនុញ្ញាតឲ្យស្នាក់នៅអញ្ចឹងទៅគ្រូចៅទីការលោកនៅតែបន្តស្នាក់នៅដែរទេឬក៏លោកមានការលោកនៅតែបន្តលោកនៅតែប្រកាន់លោកជាចំហថាលោកទៅឲ្យស្នាក់នៅណាហើយដល់មានការជួយជ្រោមជ្រែងក៏ដូចជាមានការលើកទឹកចិត្តអំពីគណៈធម្មយាត្រាជួយអន្តរាគមន៍ផងប៉ុន្តែរឿងនេះកំពុងតែមានអត្ថប្រយោជន៍ដែលកំពុងតែនៅចូលរួមនឹងកំពុងមានការចម្រូងចម្រាសនៅក្នុងវត្តទាំងមូលហ្នឹងហ្មងហើយចុះសកម្មភាពនៅពេលឥឡូវនេះឃើញយ៉ាងម៉េចដែរព្រះអង្គគណៈសូមព្រះអង្គបញ្ជាក់ផងគណៈសកម្មភាពកំពុងតែមានភាពចម្រូងចម្រាសណាកំពុងតែនៅការប្រកែកដល់ឡើយហើយជួបព្រះអង្គអាចបញ្ជាក់បានទេថាកងកម្លាំងសមត្ថកិច្ចគេចុះមកនៅវត្តនោះមានប្រមាណរូបដែរណាដូចជាមានច្រើនបងទាំងប្រសង់ទាំងប្រសក់ដែលជាមន្ត្រីសង្ឃអាជ្ញាធរមានសមត្ថកិច្ចដែរមកបងគណៈធម្មយាត្រារួមទាំងប្រសង់និងប្រជាពលរដ្ឋមួយចំនួននេះពួកគាត់មានប្រតិកម្មអីឡើងនៅបញ្ហានេះទេណាគឺគេមានខាងគណៈធម្មយាត្រាគឺមានអត់មានប្រតិកម្មអីទេគឺគេធ្វើដើម្បីជាតិណាដើម្បីជួយសច្ចធម៌ណាស្វែងរកយុត្តិធម៌នៅអ្វីដែលកើតឡើងមិនប្រក្រតីជឿនជាតិជឿនវិទ្យាភូមិគ្រាន់តែអាត្មាចង់សួរមួយវិញបងណានៅក្នុងនាមអាត្មាជាកូនខ្មែរមួយរូបកើតលើទឹកដីខ្មែរទាំងងាប់លើទឹកដីខ្មែរតស៊ូដើម្បីខ្មែរតស៊ូដើម្បីជាយុត្តិធម៌ចំចៅស្មោះត្រង់
ដើម្បីកូនខ្មែរទាំងអស់រូបណាគ្រាន់តែដូចជាមានករណីហ្នឹងនៅក្នុងនាមសមាជិកសភាដូចជាសប្តាហ៍ថ្ងៃយូររៀបបានពោលពួកតែគ្រាន់តែសួរហើយក៏មានការងើយឆ្ងល់ហើយចំពោះអស់លោកទាំងអស់ប្រិយមិត្តទាំងអស់ដែលជាខ្មែរដូចគ្នាថាតើអាជ្ញាធរមូលដ្ឋានទាំងប្រសង់ទាំងប្រសក់ដែលមានការខាត់អញ្ចឹងនោះតើគាត់ខាត់ដើម្បីអីទី1ទី2ហេតុអីបានជាគាត់ត្រូវតែខាត់ទី3តើគណៈធម្មយាត្រាធ្វើហ្នឹងជាប៉ះពាល់ច្បាប់យ៉ាងណាហ្នឹងបងគណៈយើងដូចស្រាប់រដ្ឋាភិបាលសពថ្ងៃគឺជារដ្ឋាភិបាលឲ្យយ៉ាងយួនរដ្ឋាភិបាលបម្រើផលប្រយោជន៍ឲ្យយួនអញ្ចឹងហើយគេមិនគិតពីផលប្រយោជន៍របស់ខ្មែរយើងទេគេធ្វើអីសម្រាប់តែឲ្យប្រជាពលរដ្ឋខ្មែរមិនតាមផ្នែកខ្លាចគឺមិនមានការចូលរួមនៅក្នុងសង្គមគឺគេនឹងធ្វើគឺមិនខ្វល់ពីឆន្ទៈរបស់ប្រជាពលរដ្ឋយ៉ាងណានោះទេគឺរដ្ឋាភិបាលមួយដែលខ្មែរយើងមិនត្រូវការគឺរដ្ឋាភិបាលលោកហ៊ុនសែននេះឯងអញ្ចឹងហើយបានជាគេធ្វើគ្រប់មធ្យោបាយដើម្បីបំផិតបំភ័យរាជខ្មែរយើងធ្វើលំបាកគ្រប់បែបយ៉ាងដើម្បីឲ្យខ្មែរយើងមានការធុញទ្រាន់ភ័យខ្លាចណាជាព្រះអង្គបានជ្រាបស្រាប់ហើយថាប្រជាពលរដ្ឋខ្មែរយើងឥឡូវនេះពួកគាត់ពុំមានការភ័យខ្លាចទេទោះបីរដ្ឋាភិបាលលោកហ៊ុនសែនខំរកក្រុមមធ្យោបាយបំផិតបំភ័យរារាំងយ៉ាងណាក៏ដោយគឺពួកគាត់នៅតែចូលរួមក្នុងសង្គមដើម្បីទាមទាររយុត្តិធម៌ជូនដល់ប្រជាពលរដ្ឋជាម្ចាស់ប្រទេសដែលត្រូវការរកយុត្តិធម៌និងត្រូវការភាពថ្លៃថ្នូរនិងលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិនោះនៅប្រទេសកម្ពុជាណាហើយអរគុណព្រះអង្គដែលបានផ្ដល់ជាធេរដីកានិងចំណាប់អារម្មណ៍នៅបញ្ជាពីការរារាំងរបស់កងកម្លាំងមានសមត្ថកិច្ចមិនអោយគណៈធម្មយាត្រាសម្រាប់នៅវត្តហើយសកម្មភាពបន្តទៀតមានបញ្ហាអីគឺខ្ញុំបាទថេបញ្ញានឹងសំណាក់តំណងទៅខាងគណៈធម្មយាត្រាដើម្បីបញ្ជាក់ពីបញ្ហានេះសម្រាប់ប្រិយមិត្តនិងស្ដាប់ជួបផងឲ្យបានជ្រាបឥឡូវនេះខ្ញុំគណៈសូមក្រាបថ្លែងបង្គំលាព្រះអង្គគណៈអរគុណយ៉ាងណាវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចសម្ភារខ្លីមួយផ្សេងទៀតស្ដីអំពីការស្វែងរកថវិកាសម្រាប់ទិញម៉ោងផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ចូលមកកាន់ប្រទេសកម្ពុជាចាដល់កិច្ចសម្ភារនេះគឺលោកធឿនរតនាតំណាងឲ្យវិទ្យុខ្មែរប៉ុស្តិ៍ប្រចាំប្រទេសអូស្ត្រាលីជាមួយនឹងប្រជាពលរដ្ឋខ្មែររស់នៅប្រទេសអូស្ត្រាលីចាចង់ដឹងថាតើកិច្ចសម្ភាររបស់លោកធឿនរតនាមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅសួស្តីប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីដោយបងប្អូនបានជ្រាបច្បាស់ហើយថាវិទ្យុខ្មែរប៉ុស្តិ៍កំពុងពេញនិយមនៃអ្នកស្ដាប់មិនថានៅក្នុងឬក្រៅប្រទេសឡើយតែងតែមានបំណងចង់ឲ្យវិទ្យុយើងបន្តនៅការផ្សាយជារៀងរហូតនោះថ្ងៃនេះខ្ញុំបានអញ្ជើញលោកក្មួយគង់សុភានដែលជាអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ម្នាក់ដែលរស់នៅក្នុងរដ្ឋវិកតូរីយ៉ាមកធ្វើកិច្ចសម្ភាសន៍ព្រោះថាគាត់ជាកូនខ្មែរមួយនាក់ដែលតែងតែគិតគូរអាណិតអាសូរនិងជួយសង្គ្រោះដល់ប្រជាជនខ្មែរយើងដែលរងគ្រោះទឹកចំនួនថ្មីនេះដើម្បីកុំឲ្យខាតពេលខ្ញុំសូមជម្រាបសួរលោកគង់សុភានបាទជម្រាបសួរលោកធឿនរតនាបាទខ្ញុំបានដឹងថាលោកសុភានឯងបានចាប់ផ្ដើមជួយរៃអង្គាសប្រាក់កាសពីបងប្អូនខ្មែរនៅទីក្រុងមែលប៊នតើហេតុដូចម្តេចបានជាលោកខិតខំប្រម៉ែប្រមូលរៃអង្គាសប្រាក់នេះដើម្បីអ្វីសូមលោករៀបរាប់ជម្រាបបងប្អូនអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសផងមើលបាទខ្ញុំសូមអរគុណដល់លោកពូធឿនរតនាដែលបានអនុញ្ញាតឲ្យខ្ញុំបាទនិយាយក្នុងវិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះបាទជាបឋមខ្ញុំព្រះករុណាខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈព្រមទាំងប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់នៅក្នុងនិងក្រៅប្រទេសឲ្យបានជ្រាបបាទមូលហេតុដែលខ្ញុំបាទបានសម្រេចចិត្តខិតខំរៃអង្គាសថវិកាពីបងប្អូនខ្មែរយើងនៅពេលថ្មីនេះព្រោះខ្ញុំបាទឮដំណឹងថាវិទ្យុខ្មែរប៉ុស្តិ៍ខ្វះនៅថវិកាបន្តដំណើរការផ្សព្វផ្សាយនៅបំណាច់ឆ្នាំ2013ខាងមុខនេះហេតុដូច្នេះហើយខ្ញុំមានការតក់ស្លុតនិងភ័យព្រួយចំពោះបងប្អូនខ្មែរដែលរស់នៅក្នុងស្រុកដែលនឹងត្រូវបាត់បង់នៅការទទួលព័ត៌មានពិតៗម្ល៉េះហើយខ្ញុំបានអំពាវនាវតាមមិត្តភ័ក្តិនិងបងប្អូនសូមឲ្យពួកគាត់ជួយធ្វើការឧបត្ថម្ភដល់វិទ្យុខ្មែរប៉ុស្តិ៍ជាបន្តទៅខាងមុខទៀតបាទព្រោះថាបើគ្មានវិទ្យុខ្មែរប៉ុស្តិ៍ទេប្រៀបបាននឹងយើងមានម្ហូបអាហារហូបហើយតែនៅខ្វះរសជាតិបាទសូមអរគុណបាទតើលោកក្មួយអាចប្រាប់ខ្ញុំបានទេថាតើបានទទួលប្រាក់ចំនួនប្រមាណដែរហើយបាទរយៈកន្លងមក
គឺប្រាក់ដែលខ្ញុំរៃបានចំនួនទាំងអស់មានចំនួន$4030អូស្ត្រាលីហើយបាទហើយជាបន្តទៀតខ្ញុំសូមរៀបរាប់ឈ្មោះបងប្អូនដែលបានជួយឧបត្ថម្ភដូចតទៅនេះបាទខ្ញុំសុភានគង់និងអ្នកស្រីសុខុនបានឧបត្ថម្ភចំនួន$300អូស្ត្រាលីលោកជឿនប៊ុននិងអ្នកស្រីសារ៉េត$300អូស្ត្រាលីលោកឈូនថាវនិងអ្នកស្រីលៀងថាវ$300អូស្ត្រាលីលោកធីរុនរ៉ូសនិងអ្នកស្រីសុកហួង$300អូស្ត្រាលីលោកសានសួននិងអ្នកស្រីគង់សាវីចំនួន$750អូស្ត្រាលីលោកសារិនយ៉ែមនិងអ្នកស្រីយុនណប់$120លោកយាយសោគង់$300លោកគឹមហ៊ុនគង់និងអ្នកស្រីសូរិន$50អ្នកស្រីវ៉ាន់ឆយ$120លោកទឿនិងអ្នកស្រីជួងចំនួន$120លោកងួនហុងនិងអ្នកស្រីអ៊ីម$100លោកធីរ៉ានិងអ្នកស្រីតាចំនួន$100អ្នកស្រីស៊ីណូនកែវចំនួន$100ក្មួយពៅវត្តក្មេងវត្តពុទ្ធរាំងសីចំនួន$100លោកមាសជ្រៀងនិងអ្នកស្រីសូនី$120លោកងួនហៀបចំនួន$50លោកប៊ុនខឿននិងអ្នកស្រីផុងសារ៉េនចំនួន$50លោករិននិងអ្នកស្រីមុំចំនួន$50លោកអ៊ំព្រឿងចំនួន$50លោកសាវកបនិងអ្នកស្រីឈូកសៀតចំនួន$50លោកនងចែងនិងអ្នកស្រីឆាយណានចំនួន$150អ្នកស្រីអឹងឆវីចំនួន$50លោកតាន់កេតសេងនៅរីងម៉ាក់រដ្ឋអូស្ត្រាលីខាងត្បូងចំនួន$400សរុបថវិកាទាំងអស់$4030អូស្ត្រាលីហើយខ្ញុំសូមជម្រាបផងដែរថាប្រាក់នេះពុំមែនផ្ដល់ដល់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់នោះទេបាទគឺមានបងប្អូនបានផ្ដល់ជូនដល់វត្តស្ទឹងមានជ័យចំនួន$620អូស្ត្រាលីហើយនឹងផ្ដល់ជូនទៅដល់អ្នករងរបួសក្នុងពេលបាតុកម្មថ្ងៃទី12ខែវិច្ឆិកាកន្លងផុតទៅនេះចំនួន$600អូស្ត្រាលីផងដែរបាទហើយជូនទៅដល់លោកស៊ិនតិនសម្រាប់ធ្វើម្ហូបអាហារដើម្បីផ្គត់ផ្គង់ពេលបាតុកម្មខាងមុខចំនួន$200អូស្ត្រាលីផងដែរប្រាក់នៅសល់ដើម្បីផ្គត់ផ្គង់ទៅដល់រថយន្តខ្មែរប៉ុស្តិ៍មានចំនួន$2610អូស្ត្រាលីបាទសូមអរគុណបាទតើចុងបញ្ចំនេះតើលោកមានអ្វីបន្ថែមទៀតទេបាទជាចុងក្រោយនេះខ្ញុំសូមថ្លែងអំណរគុណដល់មិត្តភ័ក្តិនិងបងប្អូនទាំងអស់ដែលបានជួយឧបត្ថម្ភនិងគាំទ្រវិទ្យុខ្មែរប៉ុស្តិ៍ហើយនឹងជូននៅពុទ្ធពរសូមឲ្យបានប្រកបនៅសុខភាពល្អមានសុភមង្គលចម្រុងចម្រើននិងបានទទួលជោគជ័យនៅភារកិច្ចជានិច្ចជារ័នបាទហើយម្យ៉ាងវិញទៀតខ្ញុំសូមសំណូមពរថាបើមានបងប្អូនណាមានគោលបំណងចង់ជួយឧបត្ថម្ភវិទ្យុខ្មែរប៉ុស្តិ៍ថែមទៀតសូមមេត្តាទំនាក់ទំនងមកខ្ញុំបាទគង់សុភានតាមលេខទូរស័ព្ទដៃ04 13 37 0972ឬក៏ទូរស័ព្ទលើតុ97 01 86 បាទសូមអរគុណខ្ញុំសូមអរគុណដល់លោកក្មួយសុភានហើយសង្ឃឹមថាថ្ងៃក្រោយនឹងបានជួបគ្នាទៀតបាទជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់លោកពូធឿនរតនាផងដែរដែលបានអនុញ្ញាតឲ្យខ្ញុំបានធ្វើកិច្ចសម្ភាសន៍ក្នុងវិទ្យុខ្មែរប៉ុស្តិ៍ហើយខ្ញុំបាទសូមជូនពរដល់លោកពូសូមឲ្យមានសុខភាពល្អអាយុយឺនយូរដើម្បីបានបម្រើវិទ្យុខ្មែរប៉ុស្តិ៍ជាបន្តនៅពេលទៅខាងមុខនេះទៀតបាទសូមអរគុណចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចពិភាក្សាជុំវិញប្រវត្តិប្រទេសកម្ពុជាថាតើយួនត្រូវដឹងគុណខ្មែរឬខ្មែរត្រូវដឹងគុណយួនកាលពីអតីតកាលរហូតមកដល់ពេលបច្ចុប្បន្ននេះភាគទី2ជាភាគបញ្ចប់ចាដោយក្នុងកម្មវិធីនេះមានលោកអិតសុខាដែលជាអ្នកសម្របសម្រួលរួមជាមួយនឹងវាគ្មិនគឺលោកសឿនតិននិងលោកចៅសនចាចង់ដឹងថាតើកិច្ចពិភាក្សារបស់លោកអិតសុខាមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅហេតុអ្វីបានជាជនជាតិយួនត្រូវការទឹកដីរបស់យើងចូលកោនព្រោះគេយកលេសដើម្បីធ្វើសង្គ្រាមដើម្បីផ្ដួលរំលំយួនខាងត្បូងដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិករឿងទាំងអស់នេះហេតុអ្វីតាមពិតដោយលោកស៊ិនតិនបានបញ្ជាក់ហើយនេះគ្រាន់តែជាល្បិចកលនេះគ្រាន់តែជាលេសតែប៉ុណ្ណោះនៅក្នុងល្បិចកលនៃក្នុងសង្គ្រាមរវាងយួនខាងជើងនិងខាងត្បូងដោយលោកស៊ិនតិនបានបញ្ជាក់ហើយចំណុចទី1ខ្ញុំបានបង្ហាញឲ្យឃើញថា
ពួកខ្មែរយួនគេខ្លាចថាខ្មែរក្រោយពីបារាំងដកចេញទៅខ្មែរនឹងតវ៉ាយកទឹកដីកម្ពុជាក្រមមកវិញទី2ដើម្បីជាល្បិចកលនៅក្នុងការសម្លាប់ខ្មែរនៅកម្ពុជាក្រមសម្រាប់ខ្មែរនៅកម្ពុជាក្រមហើយបញ្ចូលជនជាតិយួនឲ្យមករស់នៅលើទឹកដីកម្ពុជាក្រមជំនួសខ្មែរទៅវិញព្រោះយើងឃើញហើយនៅក្នុងសង្គ្រាមល្បិចកលរបស់យួនខាងជើងគេមកឃោសនានៅយួនខាងត្បូងឲ្យយួនខាងត្បូងចូលបម្រើក្នុងកងទ័ពដើម្បីរំដោះទឹកដីខ្មែរកម្ពុជាក្រមឲ្យទៅយួនខាងត្បូងកាន់កាប់វិញប៉ុន្តែចំពោះយួនខាងត្បូងវិញគេបានឃោសនាទៅខ្មែរកម្ពុជាក្រមថាសូមឲ្យខ្មែរទាំងអស់ចូលបម្រើក្នុងកងទ័ពដើម្បីទៅវាយរំលំយួនខាងជើងដើម្បីទទួលឲ្យរស់នៅក្នុងសង្គមមួយប្រជាធិបតេយ្យល្បិចកលទាំងអស់នេះយើងឃើញហើយខ្មែរកម្ពុជាក្រមត្រូវធ្លាក់ទៅក្នុងល្បិចកលរបស់យួនទីបំផុតយើងឃើញហើយចុងទឹកកពើឡើងលើខ្លាខ្មែរទាំងអស់ត្រូវស្លាប់ដោយសារស្នាដៃនៃការអុកឡុករបស់ងៅដិនយាមជាល្បិចកលទាំងអស់រវាងហូជីមិញទាំងពីរអ្នកនេះហើយធ្វើឲ្យខ្មែរកម្ពុជាក្រមត្រូវបាត់បង់ជីវិតប្រហែលជា4លានអ្នកនៅក្នុងទឹកដីកម្ពុជាក្រមទី3គឺក្នុងន័យដើម្បីផ្សព្វផ្សាយមនោគមវិជ្ជារបស់គេនៅក្នុងទឹកដីឥណ្ឌូចិនពលគឺដើម្បីលើកទឹកដីខ្មែរបញ្ចូលទៅក្នុងសហព័ន្ធឥណ្ឌូចិននេះជាល្បិចកលខ្ញុំសូមលើកយកល្បិចកលទាំងអស់នោះសូមឲ្យបងប្អូនខ្មែរបានដឹងយើងឃើញហើយចាប់ពីឆ្នាំ1963មកគឺខ្មែរមានទំនាក់ទំនងចាត់មានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយប្រទេសយួនមេដឹកនាំខ្មែរហើយរហូតពិសេសជាមួយនឹងមេដឹកនាំចិនទៀតនៅពេលនោះហើយបងប្អូនខ្មែរត្រូវដឹងហើយថាចិនគេចាប់ដើមសន្យាជាមួយមេដឹកនាំខ្មែរគឺចាប់ពីឆ្នាំ1963-64នេះគឺគេនឹងផ្ដល់ជំនួយគ្រប់បែបយ៉ាងទៅដល់មេដឹកនាំខ្មែរប៉ុន្តែទីបំផុតយើងឃើញហើយមានតែសហរដ្ឋអាមេរិកទេដែលផ្ដល់ជំនួយឲ្យរដ្ឋាភិបាលយើងពីមុនគឺមានទឹកប្រាក់រាប់រយលានដុល្លារក្នុងមួយឆ្នាំប៉ុន្តែចំនួនចិនវិញគឺបានតែចំណាយតូចណាស់ទៅឲ្យរដ្ឋាភិបាលនេះហើយដែលធ្វើឲ្យវិបត្តិនៅក្នុងសង្គមខ្មែរនៅពេលនោះទីបំផុតយើងឃើញហើយនៅក្នុងឆ្នាំ1969គឺខ្មែរបានធ្លាក់ទៅក្នុងវិបត្តិសេដ្ឋកិច្ចមួយធ្ងន់ធ្ងររហូតដល់បង្កើតរដ្ឋាភិបាលស្រោចស្រង់ជាតិនោះដោយឲ្យលោកសេនាប្រមុខលន់នល់ជាអ្នកដឹកនាំខ្ញុំសូមឲ្យបងប្អូនខ្មែរពិចារណានៅក្នុងនេះនៅក្នុងឆ្នាំ1966-67គឺយើងឃើញហើយនៅក្នុងឆ្នាំ1967គឺនាវាចិនគេបានដឹកសម្ភារៈសឹកចំនួន 85,000 តោនគឺយើងឃើញហើយមកដល់កំពង់ផែកំពង់សោមនេះជាសម្ភារៈសឹកដែលចិនដឹកយកមកឲ្យទ័ពយួនវៀតកុងនៅលើទឹកដីខ្មែរនៅយួនខាងជើងដើម្បីឲ្យយួនខាងជើងវាយលុកទៅលើទឹកដីយួនខាងត្បូងអញ្ចឹងយើងឃើញហើយ 85,000 តោនជាសម្ភារៈសឹកគឺជញ្ជូនមួយអាទិត្យតាមរយៈឡានកម្មញ្ញចិនដែលជំនួយឲ្យរដ្ឋាភិបាលសម័យនោះគឺចំនួន60គ្រឿងហើយឡាននោះគេដឹកសម្ភារៈសឹកយកទៅលាក់ទុកនៅក្នុងចំការមូនរយៈពេលមួយអាទិត្យគឺជញ្ជូនមួយអាទិត្យគឺនាវានោះហើបចំនួនតែមួយហាត់តែប៉ុណ្ណោះរយៈពេល3ខែទើបជញ្ជូនអស់សម្ភារៈសឹកនេះអញ្ចឹងយើងឃើញហើយសម្ភារៈសឹកគ្រប់ធននៅក្នុងនេះគឺជាការឧបត្ថម្ភរបស់ចិននៅឆ្នាំ1967គឺពួករុស្ស៊ីបានមកបង្កើតរោងចក្រមួយគឺផលិតគ្រាប់រំសេវគ្រប់ធននៅព្រៃស្ទឹងច្រាលអនុខេត្តកំពង់សេលាហើយយើងឃើញហើយគ្រាប់រំសេវនោះមានគ្រាប់បែកជាពិសេសកំភ្លើងគ្រាប់កំភ្លើងអាកាមានមីនជាដើមហើយដឹកឲ្យពួកវៀតកុងគឺតបខាងខេមរៈភូមិន្ទគឺពុំមានឡើយចំណែកប្រពន្ធរបស់លោកធំខ្មែរទៀតគេរកស៊ីដឹកអង្គថ្នាំពេទ្យទៅឲ្យតបពួកវៀតកុងនៅក្នុងនោះយើងឃើញហើយក៏មានចិនឈ្មោះថាគួចអានក៏ជាអ្នកដឹកអង្គទៅឲ្យពួកវៀតកុងដែរអញ្ចឹងយើងឃើញហើយថាខ្មែរយើងកាលនោះគេឃើញថាការត្រូវប៉ាន់គឺមានតែអង្គទេហើយរហូតទៅដល់ប្រជាជនខ្មែរយើងធម្មតាដឹកតាមអង្គរោស៊ីជួយអង្គដឹកតាមម៉ូតូប៉ុន្តែត្រូវប៉ូលីសទៅកិច្ចនៅសម័យនោះចាប់រត់អស់ពីគ្នាប៉ុន្តែអ្នកដែលដឹកទាំងឡានគេបែរជាគ្មានចាប់ឡើយនេះជាភាពអយុត្តិធម៌ធ្វើឲ្យរឿងខ្មែរដែលសម័យនោះអ្នកខ្លះត្រូវគេចាប់ហើយឈឺចាប់ក៏រត់ចូលជាមួយតបពួកវៀតកុងតែម្ដងអញ្ចឹងយើងឃើញទស្សនវិជ្ជានៃពួកវៀតកុងដែលមកលើកជ្រកកោននៅលើទឹកដីខ្មែរនេះបញ្ជាក់ឲ្យឃើញថាខ្មែរជាអ្នកជួយយួនរហូតទៅដល់សម្ដេចសីហនុខ្លួនឯងព្រះអង្គស្គាល់ក៏ដោយក៏ធ្លាប់និយាយថាយួនគឺជាក្រពើដែលព្រះអង្គជួយយួនរហូតទៅដល់អស់អំណាចអស់រាជបល្ល័ង្កនេះបញ្ជាក់ឲ្យឃើញថាយ៉ាងម៉េចបងប្អូនខ្មែរឃើញទៅថាតើអ្នកណាជាអ្នកដើមហេតុជួយឲ្យយួនធ្វើឲ្យទឹកដីខ្មែរមាតុភូមិខ្មែរធ្លាក់ទៅក្នុងវិបត្តិនៃសង្គ្រាមនៅក្នុងទសវត្សរ៍ឆ្នាំ1970អញ្ចឹងយើងឃើញហើយថា
ตาเราเวียงยุ่นหนึ่งหมายตาเนี่ยน่าจะเนี่ยเมียนกุลตาเนี่ยน่าจะเนี่ยเมียนกุลยืนเคยให้ตักได้ขมายกำปุจีกลองแต่บัดบ้องมาดาวสักไงเมียน60 ปอนด์100 กิโลเมตรกันละจีตักได้มวยดอกทมเทงกลอยมองตียวนมาต่างการชาละเข้าต่างใบเพื่อสงครามในเรือตักได้ขมายสำหรับจุนจิตขมายหายขมายบางช่วยยวนแล้วดอกขมายและตะขนมวิบัติสงครามติดอ้อสมบัติทอมาจิตเชี่ยปีศาจยังเคยย้ายเนื้อขนมกร้อยช้ำมือปลอมของบุญยวนบ้านจนจุนยอมใจแบบพรเนื้อขนมสนาใดในสมรรถภาพสังคมเรียนนิยมแล้วเขาตะดอรถจนจิตเชื้อได้พวกฉันบางจมนุ้ยเตอเอาพวกขมายกับหอมเตอยวนบางจนจุนยกนึ่งตรอสมบัติสนาได้จิตเชื้อจิตในขนมสมัยสังคมเรียนนิยมหายมีแต่ยวนห่อไม่รับของบุญจิตดาวได้ไม่ดอกได้แบบดอลพิจันเราเอาเตอระบบปดตีแบบพดยวนบางจนจุนยังเคยให้มาดาวเป็นตัดแต่เพียบปองโอนขมายพิจารณาไปตาเราเวียนขมายหนึ่งยุนตาเนี่ยนายจะเนี่ยเมียนกุลหรือขมายตายุนจะเนี่ยเมียนกุลหรือขมายหรือก่อนขมายจะเนี่ยเมียนกุลหรือยุนโดยเฉพาะส้มอ่านปองโอนขมายพิจารณาเติมเลือกปัญหาในประวัติศาสตร์ต่างๆนี่ยังเคยให้ขยมบ้าบางห้างเอาเคยหาในพอในสงครามนี่ตามทฤษฎีไกรโบราณเก็บบ้านยังหาเนี่ยได้ตัวพอจำนั้นคือจะเนี่ยได้ประพฤติโดยเฉพาะเยอะมันจะเคยหาในน้องสงครามอันดูจันคือจะชดฉะชื่อละใบกอลครุบาอย่างระเวียงยุ่นขางเชิงหนึ่งขางตะบงดับใบลับกลมติดมีตะพมกลางปะจีหายซาปรุงในระบบปลายปุยซะในน้องตื้อดาวดับใบบังกาสะปอนอันดูจันเติร์ให้อนาคตตายปะน้องยังไม่พอจำนั้นในน้องสงครามอันดูจันเนี่ยได้ตัวพอจำนั้นคือยูนเตอเมริกันก็ตระขาตระบัดออกรบปอน$9จำนายจันก็ตระบัดบ้องคือตระใจเบายูนก็เลยไปช่วยยูนออกรบ$9มาหายที่บังคับตระจันก็บัดหายแต่จับได้ยกสุบยึดตัววิ่งจำนายขมายวิ่งตระขาดเอาไว้ค่ะบอกโอนขมายตระพิจารณาในขนมจำนายนี่ขมายตีมวยตระบัดบองตัดในการปฏิกรองตีปีขมายไปจับบอลตระบัดบองปรมได้ตระบัดบองได้ก็มวยจำนวนตีไปจนอันตอปไปยูนเขาโจมมาเลือตัดในขมายตีบวนสมบัติทอมาจิตตัวบอกขมายเตอบานยุดบางพลายตีปรามพบต้นสมบัติในขนมสมัยสงครามเรียนสิยมนั่งจมนุ้ยบอร์เตเตอบานยุนจิงจูนในชนะเหมือนปอมประมูลโดยจัดสมบูรณ์โดยในขนมโซ่บรรจักในขนมประกาศนี้จำในเนื้อบรรติดในขนมของหางบรรโตแต่ติดในสงครามขมายหนึ่งยุนตาเราเวียงยุนหนึ่งขมายนี่เอาบอกโอนขมายเอาเคยเอาปิดตัดเพียบจักไรหนึ่งก็เอาขมายบุ่งเวหนึ่งพ่อจะล้อมหนึ่งขนมปัญหาแต่เอานี่ส้มเอาคนเอาคนลูกใจซ้อนในบ้านเลือกลายปีอะไรจะกาจะตรงกับหนึ่งการบังคับสุเทียมหรือยุนขังชื่อหนึ่งยุนขังสบงในจีนไปเก็บเจ้าเรียบตระบะประเทศกัมพูชีโดยลูกเซนเจนได้ปัญหาจำจองสู้แต่ลูกเซนเจนทาตาเมียนหายพัลเอาไว้ได้เป็นเจียทาในยุนขังชื่อหนึ่งยุนขังสบงบังคับสุเทียมเรียบตระบะหายของลูกร้ายก็เมียนอเมริกันไม่ได้ทางอเมริกันมันเป็นจีนดามจอมแต่มันหายจีต้องทางการบังคับสุเทียมมันจะลูกเมียนจะมีช่วยเราโดนนับสมคุณสายจัดไว้โลกอักษราเพียงบัดส่งชลายสนัวจนนึกนี้ดังใบอ้อยไปเจียปลอดเชิงปีศาจคือจนรูปเชื่อมยืนบัดดึงต้องออกเคลียปันแต่มุนนังขยมชลายโนสนัวเลือกปีนี้เพียงบัดส่งเลือกสมได้ระบอบโลกเลขาเพียวอัตตะอาการเลขาธิการไม่จำปักกรมนี้ยวนบานแปลงขนมคูบเลือกปีแสสับปรามในการตำหนักนองการตูตเวียงขมายยวนชนะมาพรบำบุญร้อย60 ปีเลขาเพียวบานเลือกหลังค่ะกัมพูชีตัวร้องโดยซาอำเภอเฉลียมเพียงระบาดจักรพรรดิเนื่องอาณานิคมนิยมบารังปีแสคือทวนโทบำพัดโนเปลได้ระบอบปลายปุษะปลปอดบานกับสำหรับได้ทั่วเอาเวียดนามมันไอชอกระปอดได้มือในการช่วยจับหนึ่งเพียบวินิจการหนึ่งบ้านถือเวียดนามหนึ่งจุนจอบดำไปมวยช่วยส่องกรกกัมพูชีตอนปีวิเลียในชนะมาปอนประมูล170 ประมูลนี่เจการรำลึกมวยเตี้ยยมในจามในชนะมาปอนประมูล170 ประมูลมันเตยจอนกระปุกกระทรวงมหาดไทยยูนเหมือนเนี้ยยมส้มมันตอนนิยชมเตที่พระอนาคตเตยยมหนึ่งเตรียมเรียบจอมเสียสะเพามวยโนเปนักยมหนึ่งนิยชมมันเตยยูนต่างอ๋อนี่กดบ้านนิยท่ายูนมีคุณมั่นหมายจำพวกกัมพูชีใบดำนักการมาให้หน่วยชนะมาปอนประมูล170 ประมูล80ขยมมอสรขมายนั้นก่อนเนื้อหรือจำเนียงการยุนในเยอะได้ทางกัมพูชีจำเป็ดเวียดนามจำเป็ดคนเวียดนามนี่คือใบดำนักการมาให้ดำนักการตีมวยคือยุนบานช่วยไว้บารังเจงไปกัมพูชี
រហូតដល់មន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃយួនបាននិយាយថាទឹកដីកម្ពុជាក្រមពិតជាទឹកដីរបស់ខ្មែរមែនប៉ុន្តែដោយសារគុណបំណាច់របស់យួនជួយរំដោះទឹកដីខ្មែរពីបារាំងហើយខ្មែរយើងគ្មានអីជូនជាសគុណមានតែទឹកដីកម្ពុជាក្រមនេះបានលើកជូនយួនជាអនុស្សាវរីយ៍នឹងការលើកអះអាងរបស់មន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃរបស់យួនជាចំណុចមួយដែលយើងមានការឈឺចាប់យ៉ាងខ្លាំងចំណុចទី2គេបាននិយាយថាគេមានគុណចំពោះយើងពេលដែលវាយចក្រពត្តិអាមេរិកឥឡូវយើងមើលឃើញតាមការបកស្រាយរបស់លោកចៅសនបញ្ជាក់មិញហើយថាចក្រពត្តិអាមេរិកនឹងវាអត់មានរឿងអីទៅពាក់ព័ន្ធជាមួយនឹងកម្ពុជាទេបើសិនជាយួនមិនធ្វើសង្គ្រាមខាងត្បូងនិងខាងជើងមែនទេដោយសារតែមានសង្គ្រាមយួនខាងត្បូងនិងខាងជើងនោះហើយដែលធ្វើឲ្យប្រទេសកម្ពុជាយើងคล้ายទៅជាកន្លែងសមរភូមិមួយពោពេញដោយភ្នក់ភ្លើងសង្គ្រាមជាមួយគេដែរនេះដោយសារការនាំចូលរបស់យួនដូចបានបញ្ជាក់ហើយថានៅឆ្នាំ1962ចាប់ពីពេលនោះមកកងទ័ពយួនចូលមកស្រុកខ្មែរយើងមួយជ្រកដោយសារសង្គ្រាមខាងត្បូងរបស់យួននឹងឡើងទៅដល់ 50,000 នាក់ហើយតាមសភៅអ្នកស្រាវជ្រាវគេបានបង្ហាញអញ្ចឹងថា 50,000 នាក់ក្នុងនោះបាទហើយរហូតខ្លះកើនទៅដល់ 20,000 មានពេលខ្លះហ្នឹងយួនបានបង្កើតជាជំរកជំរុំជាលានដ្ឋានជាកន្លែងមន្ទីរពេទ្យអីជាដើមរហូតដល់ទិញស្បៀងអាហារលោកចៅសនបានបញ្ជាក់មិញច្បាស់ហើយដូច្នេះសូមបងប្អូនយើងពិចារណារួមទាំងយុវជនរបស់យួនផងដែរពិចារណាលើចំណុចនេះទាំងអស់គ្នាហើយបើសិនជាចង់រកខុសត្រូវជាមួយគ្នាបើកវេទិកាអាស៊ាននេះក៏បានយើងចូលទៅយើងបង្ហាញផតាំងបើកនៅលើអន្តរជាតិក៏បានថាសង្គ្រាមនៅវៀតណាមខាងត្បូងនិងខាងជើងគឺជាមូលហេតុនៃវិនាសកម្មរបស់កម្ពុជាមិនមែនជាការគុណអាស្រ័យអីទេមានតែខ្មែរមានគុណជាមួយយួនបើគ្មានកម្ពុជាទេយួនមិនអាចវាយអាមេរិកឆ្នះយកបានខាងត្បូងនោះទេហើយខ្ញុំបញ្ជាក់ដែរថាអាមេរិកមិនមែនជាដើមចំតែម្នាក់ឯងនៃការបង្កើតសង្គ្រាមរវាងយួនខាងត្បូងនិងខាងជើងទេជាការពិតខ្ញុំបានបញ្ជាក់ហើយថាអាមេរិកក៏មានមហិច្ឆតាមួយក្នុងការពង្រីកអំពីលទ្ធិសេរីលទ្ធិប្រជាធិបតេយ្យរបស់អាមេរិកសហភាពសូវៀតអតីតសហភាពសូវៀតក៏មានមហិច្ឆតាមួយក្នុងការពង្រីកនៅរបបកុម្មុយនីសនៅលទ្ធិកុម្មុយនីសម៉ាក់លីនីនរបស់សូវៀតដែរដូច្នេះអាពីរនាក់នេះគឺប្រកួតប្រជែងគ្នាមែនប៉ុន្តែយួនគេចេះប្រើប្រាស់ពេលវេលារបស់គេដែលគេបច្ចុប្បន្នហៅកាលានុភាពនោះគឺពេលវេលារបស់គេសមស្របមួយឲ្យមានសង្គ្រាមដើម្បីបំផ្លាញយើងហើយយើងមិនអាចមើលយល់ដែលគេនិយាយថាវាជាទស្សនវិជ្ជាជាការត្រិះរិះពិចារណារបស់ហូជីមិញនិងមេដឹកនាំយួនបែបទស្សនវិជ្ជាចំណុចនេះខ្ញុំបានសូមបញ្ជាក់ដែរថាពីព្រោះកុំឲ្យបងប្អូនខ្មែរយើងមួយចំនួនយល់ច្រឡំថាខ្ញុំនិយាយបែបនេះដូចជាលើកយួនពេកហើយសរសើរយួនពេកហើយរហូតដល់ឃើញយួនជាខ្លាមួយមិនហ៊ានប្រយុទ្ធបើសិនជាមានអំពើឈ្លានពានដោយខុសច្បាប់ណាមួយនៅអនាគតកាលឧទាហរណ៍មិនមែនដូច្នោះទេអ្វីក៏ដោយវាអាស្រ័យទៅលើហេតុផលចាស់ស្ដែងនោះចំណុចមួយចំណុចទី2ខ្ញុំមិនមែនមើលឃើញយួនរហូតដល់ខ្លាមិនហ៊ានទេហើយក៏មិនមែនធ្វេសប្រហែសខ្លួនដើម្បីមើលយួនស្រាលរហូតដល់មិនប្រយ័ត្នខ្លួនទុកឲ្យគេវាយយើងបានដោយស្រួលនោះដែរអ្វីទាំងអស់វាអាស្រ័យទៅលើហេតុផលជាក់ស្ដែងសមរម្យនិងជាក់ស្ដែងដើម្បីសម្រេចអ្វីមួយវាត្រូវតែបង្ហាញលើហេតុផលដូច្នេះខ្ញុំសូមបញ្ជាក់ចំណុចមួយដើម្បីឲ្យមេដឹកនាំខ្មែរយើងទាំងអស់គ្នាមិនមែនជាការណែនាំអីទេប៉ុន្តែយើងយកបទពិសោធន៍ដូចមិនបានខ្ញុំនិយាយថាហូជីមិញលោកហូជីមិញជាមួយនឹងមេដឹកនាំយួនពីប្រុសយួនគេមិនដែលធ្វើការថ្មីត្បិតតែហូជីមិញជាមេដឹកនាំនោះហើយប៉ុន្តែมันអាចធ្វើអ្វីមួយដោយមិនឆ្លងកាត់មេដឹកនាំសំខាន់ដូចជាលេយុនគឺជាជំនួយការបន្តនិងជាលេខាបន្តរបស់ហូជីមិញច្រើនរាប់ឆ្នាំរាប់ជួលទសវត្សទ្រង់ជិញអតីតកាលតិកាបកពលករយួនហើយនឹងផាំយ៉ាងដងយ៉ងវៀងយ៉ាប់ច្រើនណាស់លះនឹងលះគេពិភាក្សាគ្នាណាមុននឹងធ្វើកិច្ចការងារអីគេចេះរបៀបធ្វើការតាមក្រុមគេជជែកគ្នាហើយគេថាសមូហភាពអ្នកសម្រាប់បុគ្គលអ្នកទទួលខុសត្រូវអនុវត្តនេះជាចំណុចដែលខ្ញុំបានលើកកាលណាលើកហូជីមិញត្រូវតែលើកមេដឹកនាំយួនប៉ុន្តែក្នុងនោះហូជីមិញគឺជាអ្នកដើរតួក្នុងការផ្ដួចផ្ដើមគំនិតហើយប៉ុន្តែការជជែកវែកញែកអំពីហេតុផលចំណុចខ្សោយចំណុចខ្លាំងនៅលើយុទ្ធសាស្ត្រនានាគឺគេបង្អែកទៅលើសមូហភាពនេះជារបៀបធ្វើការរបស់គេបានជាខ្ញុំបាទនិយាយជម្រាបជូនយ៉ាងដូចនេះចំណុចមួយទៀតខ្ញុំសូមលើកអំពីទស្សនវិស័យច្បាស់លាស់ក្រោយអំពីបារាំងដកចេញពីឥណ្ឌូចិនទស្សនវិស័យរបស់ហូជីមិញនិងមេដឹកនាំយួនគឺមានតែសង្គ្រាមគឺជាចរន្តនៃអន្តរជាតិ
នឹងការនាំវៀតណាមទាំងមូលទៅដល់ការឯកភាពប្រកបដោយសក្តានុពលចំណុចនេះទាំងអស់គ្នាបងប្អូនមើលឃើញចាស់ស្ដែងជាទស្សនវិស័យហូជីមិញបានប្រកាសរួចទៅហើយថាសង្គ្រាមនេះគឺជាសង្គ្រាមមួយដើម្បីនាំវៀតណាមទាំងមូលទៅរកការឯកភាពទឹកដីទាំងស្រុងឥឡូវទាំងទឹកដីកម្ពុជាក្រមដែលគេយកបានទាំងទឹកដីចម្ប៉ាដែលគេយកបានក៏គេបញ្ចូលទៅក្នុងទឹកដីរបស់វៀតណាមទាំងមូលស្របច្បាប់ឥឡូវនេះសូម្បីតែយើងនៅកម្ពុជាក្រមនេះយើងប្រើភាសាកម្ពុជាក្រមនេះក្រៅប្រទេសទេតែបើចូលទៅក្នុងទឹកដីកម្ពុជាក្រមអតីតកម្ពុជាក្រមដែលយួនកាន់កាប់បច្ចុប្បន្ននេះយើងឲ្យកម្ពុជាក្រមមិនបានឡើយនេះជាចំណុចដែលយើងពិចារណាទាំងអស់គ្នាថាវាជាភាពប៉ិនប្រសពរបស់គេហើយគេធ្វើដោយមានទស្សនវិស័យច្បាស់លាស់គេធ្វើដោយមានការលះបង់ច្បាស់លាស់ខ្ញុំតែងតែនិយាយឲ្យមានមេគណៈបកមួយគាត់យកទៅនិយាយដែរថាហូជីមិញមិនដែលឃើញផុតទេហើយមិនដែលឃើញហូជីមិញស្លៀកពាក់អាវខោទៅទេឲ្យលោកឃើញហើយមិនដែលឃើញមានក្បាត់កទេឃើញតែមូជើងខឃើញតែពាក់អាវមិនគេថាមិនសមជាមេដឹកនាំប៉ុន្តែក្នុងចិត្តរបស់គេគឺពោពេញដោយការលះបង់ពោពេញដោយក្តីអាណិតសូរសង្គ្រោះជាតិរបស់គេនេះជាមេរៀនមួយកាលណាសត្រូវរបស់យើងកាន់តែសកម្មភាពខ្លាំងមកលើយើងក៏ត្រូវសិក្សាអំពីចំណុចខ្សោយចំណុចខ្លាំងរបស់គេដែរនេះខ្ញុំសូមបញ្ជាក់ជាថ្មីដើម្បីឲ្យបងប្អូនយើងបានយល់ថាខ្ញុំមិនមែនមើលឃើញសត្រូវរហូតដល់ខ្លាចមិនហ៊ានប្រយុទ្ធទេហើយក៏មិនមែនមើលស្រាលសត្រូវរហូតដល់ប្រហែលខ្លួនឯងឲ្យសត្រូវໄວដែរដូច្នេះសូមបញ្ជាក់ហេតុផលដែលលោកអិតសុខាបានសួរថាតើមានអីសំអាងដែលយើងថានេះជាការប្រឌិតឡើងសង្គ្រាមមួយដោយឈុតឆាកនៃមេដឹកនាំយួនតាមដែលយួននិយាយថាជាការត្រេះរិះមួយបែបទស្សនវិជ្ជាដ៏ភ្លឺស្វាងរបស់បកពលករវៀតណាមទាំងមូលសង្គ្រាមវៀតណាមខាងត្បូងគេកំណត់ថាអញ្ចឹងជាមោទនភាពរបស់ជាតិជនជាតិគេហើយនៅក្នុងសេចក្តីផ្សេងនៃឯកសារផ្សេងគេថាជាការត្រេះរិះប្រកបដោយទស្សនវិជ្ជាដ៏ភ្លឺស្វាងរបស់មេដឹកនាំគេដែលមានហូជីមិញជាប្រមុខឥឡូវចាត់ស្ដែងយើងឃើញអញ្ចឹងក្រោយពីសន្និសីទហ្សឺណែវឆ្នាំ1954ហូជីមិញបានជួបក្រៅផ្លូវការជាមួយហារីស្រូម៉ាន់ប្រធានាធិបតីអាមេរិកហើយបានស្នើឲ្យប្រធានាធិបតីអាមេរិកស្រូម៉ាន់ជួយឲ្យវៀតណាមគាំទ្រយួនគ្រប់គ្រងឥណ្ឌូចិនទាំងមូលបើសិនជាអាមេរិកគាំទ្រឲ្យយួនគ្រប់គ្រងឥណ្ឌូចិនទាំងមូលមានកម្ពុជាមានឡាវមានរហូតទាំងអស់ក្នុងទឹកដីឥណ្ឌូចិនទាំងមូលនេះហើយជាមិញសន្យាជាមួយហារីស្រូម៉ាន់ថានឹងរួមរស់ជាមួយអាមេរិកជារៀងរហូតនឹងនៅក្នុងទសវត្សរ៍50គឺហើយជាបានជួបក្រៅផ្លូវការជាមួយនឹងហារីស្រូម៉ាន់ប៉ុន្តែនៅពេលនោះប្រធានាធិបតីអាមេរិកហារីស្រូម៉ាន់ក៏បានឆ្លើយប្រាប់បបទៅហូជីមិញវិញថាគាត់មិនអាចធ្វើដូច្នោះបានទេពីព្រោះទង្វើនេះជាទង្វើអយុត្តិធម៌និងជាអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរណាស់នេះជាចំណុចទី1ចំណុចទី2ក្នុងចុងទសវត្សរ៍50នោះដែរហូជីមិញក្រោយពីការជជែកជាមួយហារីស្រូម៉ាន់មិនបានជោគជ័យហើយក៏បានជួបជាមួយនឹងស្តាលីនម្ដងទៀតដើម្បីបញ្ជាក់អំពីចំហនិងបំណងប្រាថ្នារបស់យួនដូចដែលគាត់បានស្នើទៅស្រូម៉ាន់ជុំដែរថាបើសិនជាសហភាពសូវៀតគាំទ្រឲ្យយួនគ្រប់គ្រងឥណ្ឌូចិននិងកាន់កាប់ឥណ្ឌូចិនយួននឹងរួមរស់ជាមួយនឹងអតីតសហភាពសូវៀតជារៀងរហូតនៅពេលនោះហើយបានស្តាលីនបកលភារកិច្ចឲ្យយួនដើរតួជារាជច្បងជាអ្នកដឹកនាំនិងជាអ្នកពង្រឹងលទ្ធិកុម្មុយនីសបែបលីនីនម៉ាร์កលីនីននៅក្នុងឥណ្ឌូចិនដែលមានកម្ពុជាឡាវជាដើមហើយក្នុងនោះមិនតន់ឲ្យយួនមានតួនាទីមួយពង្រីកទៅអាស៊ីអាគ្នេយ៍ទេពីព្រោះគេបន្តហ៊ានសូវៀតក៏សម្លឹងទៅមើលចិនដែរដូច្នេះខ្ញុំបាទសូមបញ្ជាក់ឲ្យច្បាស់ថាវាមិនមែនជារឿងចៃដន្យទេគឺជាការគិតច្បាស់លាស់ណាស់នៅពេលនោះហើយបានជាយើងឃើញមានបកប្រជាជនបដិវត្តខ្មែរមានបកប្រជាជនបដិវត្តឡាវមានការលូកដៃចូលបណ្ដោះបណ្ដាលស្នូលនៃបកកុម្មុយនីសស្នូលនៅក្នុងប្រទេសកម្ពុជាដើម្បីគម្រាមកំហែងខ្លួនឯករាជ្យរបស់កម្ពុជាមិនអោយកម្ពុជារស់នៅបានដោយសុខសាន្តនេះដោយសារផលនៃសង្គ្រាមដោយសារការតំណាក់តំណងរបស់ហូជីមិញហើយនឹងមេដឹកនាំយួនជាមួយនឹងស្តាលីនឥឡូវយើងងាកត្រឡប់មករកចំណុចមួយទៀតចំណុចងូដេនយីមក្រោយពីសន្និសីទហ្សឺណែវដែរងូដេនយីមក៏បានទៅតំណាក់តំណងជាមួយសហរដ្ឋអាមេរិកហើយសហរដ្ឋអាមេរិកក៏គាំទ្រឲ្យងូដេនយីមធ្វើជាប្រធានាធិបតីយួនខាងត្បូងរួចហើយក៏ផ្ដាច់ប្រទេសយួនចេញជាពីរនៅក្នុងអាណត្តិនៃប្រធានាធិបតីអាមេរិកគេហៅថាEisenhowerប្រធានាធិបតីអាមេរិកដែលគាត់ជាប់ឆ្នោតបន្តពីស្រូម៉ាន់នៅពេលនោះហើយដែល
ងួនដំយាននេះគេស្គាល់ច្បាស់ថាជាយួនមានដើមកំណើត Norway ហើយជាមនុស្សដែលស្និទ្ធជាមួយហូជីមិញបានដើរតួជាអ្នកគ្រប់គ្រងនៅលទ្ធិសេរីលទ្ធិប្រជាធិបតេយ្យបែបអាមេរិកហើយក៏សន្យាថានឹងប្រឆាំងការរាលដាលនិងការពង្រីកលទ្ធិកុម្មុយនីសរបស់យួនកុម្មុយនីសខាងជើងអាមេរិកក៏បានឯកភាពហើយបានបញ្ជូនទ័ពទៅយួនខាងត្បូងដើម្បីបន្តធ្វើសង្គ្រាមទៅបើយើងមើលឃើញមកឃើញថានេះជាចក្រពត្តិអាមេរិកឈ្លានពានយើងឃើញថាអាមេរិកមានវត្តមានកងទ័ពនៅលើទឹកដីវៀតណាមអានេះជារឿងមួយដែលគេចោទថាអាមេរិកឈ្លានពានប៉ុន្តែវាមិនមែនទេជាការប៉ិនប្រសពមួយទាញអាមេរិកទាញអតីតសហភាពសូវៀតដើម្បីចូលរួមពាក់ព័ន្ធនឹងសង្គ្រាមទាំងអស់នេះហើយធ្វើឲ្យពិភពលោកទាំងមូលយល់ឃើញថាយួនជាអ្នករងគ្រោះដោយសារការឈ្លានពានរបស់ចក្រពត្តិអាមេរិកអីចឹងទៅក៏ប៉ុន្តែការពិតនោះយួនបំពុកភ្លើងសង្គ្រាមកន្លែងនោះដើម្បីកុំឲ្យមានអាណាចូលដល់ដូចជំរាបខាងដើមអញ្ចឹងកាលណាយើងទាមទារទឹកដីកម្ពុជាក្រោមគេបញ្ជាក់មកថាទាមទារបើកន្លែងនោះកំពុងធ្វើសង្គ្រាមអាមេរិកក៏នៅនោះសូវៀតក៏នៅមហាអំណាចទាំងអស់នៅនោះណាក់ណាហ៊ានលូកដៃដើម្បីសាររើទឹកដីនឹងបានពេលវេលាកាន់តែទៅមុខជ្រៅទៅវាអាចខួសអាយុកាលនៃច្បាប់អន្តរជាតិយើងទាមទារមិនបានហើយចំណុចច្រើនដែលខ្ញុំបានបញ្ជាក់ហ្នឹងថាសង្គ្រាមនេះបាននាំមកមហន្តរាយខ្មែរយើងស្ទើរតែផុតពូជតែម្ដងយើងបានបញ្ជាក់ទៅលើប៉ុលពតលើអីបាញ់ហើយបន្តិចទៀតយើងនឹងឆ្លើយចំណុចមួយទៀតប្រសិនបើមានសំណួរដូច្នេះខ្ញុំបាទសូមសង្ខេបប៉ុណ្ណឹងសូមអរគុណលោកសេនតិនដូចនេះទៅលោកចាស់សនវិញម្ដងថាតើការបង្កើតសង្គ្រាមរវាងយួនខាងត្បូងនិងយួនខាងជើងក្នុងគោលបំណងលើតបប្រទេសកម្ពុជាហ្នឹងតើវាមានហេតុផលអីខ្លះដែលបណ្ដាលឲ្យស្ទើរតែអញ្ចឹងបាទជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអរគុណលោកនឹងស្រួលរបស់លោកថាខ្ញុំសូមបញ្ជាក់បងអូនខ្មែរទាំងអស់ដែលកំពុងតែតាមស្ដាប់លើវិទ្យុខ្មែរប៉ុកនេះឲ្យឃើញថាការបង្កសង្គ្រាមនៅប្រទេសខ្មែរនេះហើយយើងបានផ្ដល់នៅវិនិស្សកម្មដល់ប្រជាពលរដ្ឋខ្មែរយើងហើយបង្ហាញឲ្យឃើញថាការបង្កសង្គ្រាមនៅលើទឹកដីខ្មែរនេះយើងឃើញហើយប្រជាពលរដ្ឋខ្មែរត្រូវបាត់បង់ជីវិតទាំងខ្មែរកម្ពុជាក្រោមក្តីទាំងខ្មែរនៅកម្ពុជាកណ្ដាលក្តីស្ទើរតែបាត់បង់ជីវិតយើងឃើញហើយខ្ញុំសូមបង្ហាញអំពីទស្សនវិជ្ជានៃការបង្កសង្គ្រាមចាប់ពីទសវត្សរ៍ឆ្នាំ1970ក្រោយ18មីនាបងប្អូនខ្មែរត្រូវឃើញថានៅព្រឹត្តិការណ៍នេះថ្ងៃ11មីនាគឺជាព្រឹត្តិការណ៍នៃការធ្វើបាតកម្មមួយដែលមេដឹកនាំខ្មែរបានរៀបចំឡើងហើយធ្វើឲ្យបង្កអធិការរវាងចំនួនរវាងយួននិងខ្មែរនៅពេលនោះដែលយើងឃើញហើយថានេះជាល្បិចកលដែលគេរៀបចំឡើងដើម្បីអូសទាញខ្មែរឲ្យធ្លាក់ទៅក្នុងពេលនេះសកម្មនៃសង្គ្រាមនៅពេលដែលបាតកម្មទៅដល់ស្ថានទូតយួនខាងជើងខាងត្បូងនៅពេលនោះក៏មានកម្លាំងបង្កប់ដែលគេចូលទៅសម្លាប់យួនហើយដៃទាំងសងខាងដោយកាន់ក្បាលយួនកាត់កយួនហើយឲ្យកសែតអាមេរិកថតបង្ហាញពិភពលោកថារបបលន់នល់សាហាវមួយទៀតក្រោយ18មីនានៅពេលដែលប្រកាសឲ្យខ្មែររត់ចូលព្រៃយើងឃើញហើយនៅទស្សនវិជ្ជាខ្ញុំសូមលើកយកនៅថ្ងៃ6មីនានៅខេត្តកំពង់ចាមដែលធ្វើបាតកម្មកើតឡើងយើងឃើញហើយបាតកម្មនោះហើយដែលរហូតទៅដល់រៀបដាល់គឺជាការញុះញង់របស់ពួកវៀតកុងឲ្យប្រឆាំងនៃរបបលន់នល់ត្រូវធ្វើឲ្យយើងឃើញតំណាងរាស្ត្រនៅក្នុងរបបលន់នល់ពីររូបត្រូវបានគេវះទ្រង់យកប្រមាថយកថ្លើមនេះជាអំពើមួយយ៉ាងយំខ្នងហើយអ្នកបាតកម្មនោះបានរៀបដាល់រហូតទៅដល់មកទីក្រុងភ្នំពេញនៅលើស្ពានធ្វើឲ្យមានការបាញ់សម្លាប់ប្រជាពលរដ្ឋនេះហើយដែលធ្វើឲ្យដុតកំហឹងធ្លាក់ទៅក្នុងវិបត្តិនៃសង្គ្រាមនៅប្រទេសខ្មែរនៅពេលដែលខ្មែរធ្លាក់ក្នុងសង្គ្រាមនៅក្នុងទសវត្សរ៍ឆ្នាំ70បងប្អូនពិចារណាមើលនៅពេលនោះបានស្រីប្រកាសឲ្យខ្មែររត់ចូលព្រៃយួនបានលេះនេះហើយនៅពេលនោះខ្ញុំសូមលើកយកអំពីអំពើអាក្រក់របស់ធម្មដុំគេបានបញ្ជូនពួកដាក់គេហៅថាពួកដាក់កង់ឬទ័ពពិសេសរបស់គេនោះស្លៀកពាក់ជាទ័ពរបស់ពួកលន់នល់ហើយចាប់ពួកយួនសេរីនិងយួនកាតូលិកដែលកាន់សាសនាកាតូលិកនឹងយកទៅបាញ់សម្លាប់បណ្តែតទឹកទន្លេមេគង្គជាពិសេសនៅយើងឃើញតំបន់អ្នកលឿងមានចងស្លាបសេកបណ្តែតទឹករោគតែទឹកទន្លេមេគង្គផុតមិនបាននៅពេលនោះហើយដែលធ្វើឲ្យពិភពលោកស្កោលទោសនៃរបបលន់នល់ថារបបលន់នល់សាហាវនេះគ្រាន់ជាឈ្នួនមួយដើម្បីឈានទៅរកលេសដើម្បីផ្ដួលរំលំនៃរបបលន់នល់តែប៉ុណ្ណោះព្រោះអីយើងឃើញហើយតបយួននៅក្នុងទឹកដីខ្មែរមាននៅក្នុងឯកសារខ្លះបានបញ្ជាក់ថា20,000នាក់ប៉ុន្តែឯកសាររបស់លោក Kissinger បានបញ្ជាក់ថាមាន30,000នាក់គឺជាឯកសារបញ្ចប់សង្គ្រាមនៅវៀតណាមនេះជាឯកសាររបស់លោក Kissinger ដូច្នេះតបយួនទាំងអស់នេះហើយជាអ្នកដុតប្រទេសខ្មែរយើងឲ្យធ្លាក់ទៅក្នុងសង្គ្រាមមានន័យថាបានចាប់រុញច្រានរបបលន់នល់ដែលគាត់ពុំបានគិតទុកជាមុនពុំបានរៀបចំខ្លួនទុកជាមុនឲ្យធ្លាក់ទៅក្នុងសង្គ្រាមលោកសុនថៃ
ដែលជាមេតបខ្មែរនៅកម្ពុជាក្រមដែលជាអ្នកមានឧត្តមគតិស្នេហាជាតិមួយរូបគាត់ឃើញប្រទេសខ្មែរបានធ្លាក់ទៅក្នុងវិបត្តិនៃសង្គ្រាមគាត់បានបញ្ជូនទ័ពចំនួន 30,000 អ្នកមកឲ្យលោកសេនាប្រមុខលន់នល់ដើម្បីទប់ទល់ជាមួយយួនជាក់ស្ដែងយើងឃើញហើយសង្គ្រាមឆ្នាំ71-72នៅក្នុងចេឡាត1.2យើងឃើញហើយគឺជាសង្គ្រាមរវាងខ្មែរនិងពួកទ័ពលោកវាកង់តែប៉ុណ្ណោះនៅពេលនោះយើងឃើញហើយពេលដែលក្រោយនៃការសម្លាប់យើងឃើញក្រោយនៃការធ្វើសង្គ្រាមគេបានទៅថតនឹងទាំងកាសែតគឺសុទ្ធតែជនជាតិយួនដែលស្លាប់នៅក្នុងសង្គ្រាមនោះរហូតទៅដល់អង្គការសហជាតិមានគេស្គាល់ទោសទៅលើអាមេរិកថាជាអ្នកទម្លាក់គ្រាប់បែកប៉ុន្តែទីបំផុតអាមេរិកបានដឹកសាកសពរបស់យួននេះទៅបង្ហាញនៅអង្គការសហជាតិដែលធ្វើឲ្យអង្គការសហជាតិមិនអាចស្គាល់ទោសទៅលើអាមេរិកដែលចោទអាមេរិកជាអ្នកដឹកសង្គ្រាមនៅប្រទេសខ្មែរបងប្អូនខ្មែរទាំងអស់ត្រូវពិចារណាថាបុព្វហេតុអ្វីដែលនាំឲ្យខ្មែរធ្លាក់ទៅក្នុងសង្គ្រាមបែបនេះដោយសារតែយួនគេយកលេសថាគេធ្វើសង្គ្រាមដើម្បីផ្ដួលរំលំអាមេរិកគឺយួនខាងត្បូងនេះគ្រាន់តែជាលេសរវាងយួនខាងជើងនិងខាងត្បូងតែប៉ុណ្ណោះគឺទិសដៅរបស់យួនគឺដើម្បីការពារទឹកដីកម្ពុជាក្រមខ្លាចដូចខ្ញុំបានបញ្ជាក់ថាខ្លាចក្រែងខ្មែរយើងទៅទាមទារយកទឹកដីកម្ពុជាក្រមវិញក្រោយពេលដែលខ្មែរបានទទួលឯករាជ្យនៅឆ្នាំ1953ដូច្នេះនេះគ្រាន់តែជាល្បែងពិនភ្នែកមួយនៅក្នុងល្បិចកលនៃការបង្កើតសង្គ្រាមបងប្អូនខ្មែរត្រូវពិចារណានៅពេលនោះយួនបានសាក់សុទ្ធតែរូបមេដឹកនាំខ្មែរដោយបញ្ជាក់ថាគេជាអ្នកចលនារំដោះដើម្បីបផ្ដួលរំលំរបបលន់នល់ទៅឲ្យអ្នកដឹកនាំខ្មែរបានកាន់អំណាចនេះគ្រាន់តែជាល្បែងពិនភ្នែកហើយស្លៀកពាក់សុទ្ធតែជាតបរំដោះថែមទៀតផងដើម្បីបំភាន់ភ្នែកអាមេរិកនេះដោយសារតែការខុបខិតរបស់មេដឹកនាំខ្មែរបំភាន់ភ្នែកអាមេរិកថាតបនោះសុទ្ធតែជាតបរបស់ខ្មែរធៀបពិតជាតបរបស់យួនដោយយើងឃើញខ្ញុំបានបង្ហាញឲ្យថាការដឹកអាវុធសម្ភារៈជូនចិនជាអ្នកជំនួយនៅពេលដែលឡានកាម៉ាញ៉ុងដឹកទៅនៅពេលយប់គេខ្លាចភ្លើងនេះភ្លឺគេបានបែបភ្លើងឡាននេះគឺឲ្យចុះទៅដីដើម្បីកុំឲ្យយន្តហោះឆ្លងការរបស់អាមេរិកដឹងហើយពីកំតិចនៅពេលនៅក្នុងសង្គ្រាមទៀតបងប្អូនផ្សាយការទម្លាក់គ្រាប់បែកអាមេរិកក្នុងឆ្នាំ1969ខ្ញុំសូមលើកយកឆ្នាំ1969ដល់ឆ្នាំ1970ប្រហែលជា10ខែតែប៉ុណ្ណោះអាមេរិកទម្លាក់គ្រាប់បែកក្នុងមួយថ្ងៃ10ដងគឺគ្រាប់បែក52គឺមានចំនួន3530ដងនេះគឺជាការទម្លាក់គ្រាប់បែកមួយយ៉ាងធ្ងន់ធ្ងរបំផុតនៅលើទឹកដីខ្មែរយើងនេះដោយសារតែទ័ពវៀតកុងបានទន្ទ្រានលើអធិបតេយ្យភាពរបស់ខ្មែរហើយមេដឹកនាំខ្មែរបានលាក់ពួកវៀតកុងថាពួកវៀតកុងអត់មាននៅលើទឹកដីខ្មែរប៉ុន្តែក្រោយពីអាមេរិកគេបានស្រាវជ្រាវឃើញថាទ័ពវៀតកុងបានទន្ទ្រានឈ្លានពាននៅលើទឹកដីខ្មែរជាពិសេសយើងបានប្រកាសថាប្រទេសយើងជាប្រទេសអព្យាក្រឹតនោះប៉ុន្តែផ្ទុយទៅវិញយើងមិនបានគោរពអព្យាក្រឹតទៅនេះហើយដែលធ្វើឲ្យប្រទេសខ្មែរយើងធ្លាក់ទៅក្នុងសង្គ្រាមបែបនេះហើយធ្លាក់ទៅក្នុងល្បិចកលរបស់ហូជីមិញរបស់ពួកក្រុងហាណូយនេះដោយសារតែមេដឹកនាំខ្មែរយើងមិនប្រកាន់អព្យាក្រឹតពិតប្រាកដជាអព្យាក្រឹតមួយលំអៀងទៅកុម្មុយនីសហើយជួយពួកកុម្មុយនីសឲ្យប្រទេសខ្មែរធ្លាក់ទៅក្នុងសង្គ្រាមខ្ញុំសូមលើកយកអំពីបញ្ហានៃការបាត់បង់ជីវិតរបស់ខ្មែរយើងនៅទ័ពពួកខ្មែរក្រហមគឺស្លាប់ចំនួន60,000នាក់ហើយទ័ពនៅខាងរដ្ឋាភិបាលលន់នល់ចំនួន50,000នាក់រឿងអ្វីដែលធ្វើឲ្យលន់នល់ទៅធ្វើសង្គ្រាមជាមួយនឹងយួនដែលគេជាបកែខាងយុទ្ធសាស្ត្រហើយជាអ្នកបានទទួលជ័យជំនះជាមួយនឹងអាមេរិកបានទទួលជ័យជំនះជាមួយនឹងបារាំងទៀតនៅឥណ្ឌូចិនដូច្នេះរឿងអធិពលរបស់លន់នល់ដែលមានទ័ពតែ30,000នាក់រឿងអីដែលយើងទៅតល់ទល់ជាមួយនឹងយួនដែលមានទ័ពមានសក្តានុពលមានអាវុធទំនើបគ្រប់បែបយ៉ាងដែលយើងមិនអាចទៅតល់ទល់បានទេដូច្នេះបញ្ជាក់ឲ្យឃើញថាយួនជាអ្នករៀបចំល្បិចកលគ្រប់បែបយ៉ាងជាអ្នកដឹកបំផ្លាញមាតុភូមិមានន័យថាគាត់ពួកយួនជាអ្នកចាប់បង្ខំនៃរបបលន់នល់ឲ្យធ្លាក់ទៅក្នុងសង្គ្រាមព្រោះសង្គ្រាមនៅក្នុងប្រទេសមួយវាមានកត្តា2គឺកត្តាចាំបាច់និងកត្តាគ្រប់គ្រាន់កត្តាចាំបាច់តើលន់នល់មានកត្តាចាំបាច់ដែរឬទេលន់នល់មិនមានកត្តាចាំបាច់ឡើយព្រោះអីចាំបាច់ត្រូវការកម្លាំងទ័ពដែលមានចំនួនគ្រប់មានសក្តានុពលហើយទ័ពនៅសម័យលន់នល់បងប្អូនសិក្សាហើយគឺជាទ័ពមួយមិនទាន់បានយើងអត់បានរៀបចំជាមានលក្ខណៈមួយដែលអស្ចារ្យនៅឡើយមានលក្ខណៈមួយគ្រប់គ្រាន់នៅឡើយដូច្នេះរឿងអីដែលយើងទៅធ្វើសង្គ្រាមនោះទេទី2កត្តាគ្រប់គ្រាន់ការជំនួយការគ្រប់គ្រងពីអន្តរជាតិយើងឃើញហើយតើរបបលន់នល់ការគ្រប់គ្រងពីអាមេរិកនោះតើមានជំនួយមួយដែលធៀបជាមួយនឹងយួនខាងត្បូងគឺខុសគ្នាឆ្ងាយណាស់រវាងអ្នកទាំងពីរនេះដូច្នេះបញ្ជាក់ឲ្យឃើញថាលន់នល់មិនអាចមានលក្ខណៈទាំងអស់នេះទៅធ្វើសង្គ្រាមឡើយដូច្នេះបញ្ជាក់ឲ្យឃើញថាសង្គ្រាមនៅឥណ្ឌូចិនសង្គ្រាមនៅលើទឹកដីខ្មែរគឺជាការចាប់បង្ខំរបស់យួនគឺជាការគ្រោងទុកគឺជាល្បិចកលគ្រប់បែបយ៉ាងដើម្បីរុញឲ្យពិភពលោកមើលឃើញថាអាមេរិក
ជាអ្នកនៅពីក្រោយជាអ្នកដឹកប្រទេសខ្មែរឲ្យធ្លាក់ទៅក្នុងសង្គ្រាមនេះខ្ញុំសូមបញ្ជាក់នៅក្នុងព្រឹត្តិការណ៍នេះសូមអរគុណគុណលោកចៅខនចាក់ចងទៅនឹងសង្គ្រាមអាមេរិកកាំងរវាងយួនខាងជើងយួនខាងត្បូងនេះកន្លងមកក្នុងបច្ចុប្បន្ននេះបណ្ឌិតមួយចំនួនក៏បានលើកឡើងនៅក្នុងប្រព័ន្ធផ្សព្វផ្សាយខ្លះថាសង្គ្រាមនៅក្នុងសម័យនោះគឺបង្កឡើងដោយអាមេរិកកាំងនៅលើទឹកដីខ្មែរលោកចាប់អារម្មណ៍យ៉ាងម៉េចដែរចំពោះការលើកឡើងរបស់បណ្ឌិតមួយចំនួននោះការដែលលោកបណ្ឌិតមួយចំនួនលើកយកបញ្ហានេះលោកសូមទៅស្រាវជ្រាវឯកសារឡើងវិញព្រោះពាក្យថាបណ្ឌិតមិនមកត្រូវនិយាយអ្វីដែលជាការពិតបើនិយាយបំភ្លេចប្រវត្តិសាស្ត្រនោះមិនមែនមានឈ្មោះថាបណ្ឌិតទេយើងខ្ញុំក្នុងនាមជាអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រហើយខ្ញុំបានស្រាវជ្រាវឯកសារច្រើនណាស់បុព្វហេតុដែលនាំឲ្យសង្គ្រាមនេះមិនមែនរឿងអាមេរិកកាំងជាអ្នកដឹកធ្វើឲ្យប្រទេសនៅឥណ្ឌូចិនជាពិសេសនៅប្រទេសខ្មែរយើងធ្លាក់ទៅក្នុងសង្គ្រាមទេនេះដោយសារតែខ្ញុំបានបញ្ជាក់ហើយថាប្រទេសខ្មែរយើងបានប្រកាន់របបមួយអព្យាក្រឹតប៉ុន្តែលំអៀងកុម្មុយនីសគឺជាអព្យាក្រឹតមួយคล้ายៗជាអព្យាក្រឹតមួយមិនពិតប្រាកដបើមិនជាអព្យាក្រឹតនោះពិតប្រាកដប្រទេសខ្មែរមិនអាចធ្លាក់ទៅក្នុងសង្គ្រាមឡើយមួយវិញទៀតទាំងចិនក្តីទាំងយួនក្តីគេមានបំណងចាប់យកនៅសហព័ន្ធឥណ្ឌូចិនចង់បង្កើតសហព័ន្ធឥណ្ឌូចិនគ្រប់គ្រងនៅក្នុងទឹកដីឥណ្ឌូចិននេះឯងក្រោយពីបារាំងចេញទៅចិនក៏សម្លឹងឃើញថាមានតែទឹកដីនៅឥណ្ឌូចិនទេដែលគេអាចផ្សព្វផ្សាយមនុស្សកម្ពុជាដែលអាចទទួលផលប្រយោជន៍ពីទឹកដីឥណ្ឌូចិននៅជាពិសេសនៅប្រទេសកម្ពុជាតែម្ដងប៉ុន្តែទៅវិញគេខ្លាចអាមេរិកកាំងគ្រប់គ្រងនៅឥណ្ឌូចិនជំនួសបារាំងដូច្នេះហើយចិនគឺខំជំនួយទាំងសម្ភារៈសឹករាប់ពាន់លានដុល្លារដើម្បីជួយទៅដល់ប្រទេសយួនទីបំផុតយើងឃើញហើយយួនក៏ជាកពើមួយដែលគេបានទៅងាកចាប់យកសូវៀតវិញព្រោះអីយើងឃើញហើយនៅឆ្នាំ1969ហូជីមិញគឺបានធ្វើអត្តឃាតសម្លាប់ខ្លួនគឺគេជាមេដឹកនាំមួយគេបានទទួលផលចំណេញទី1គឺហូជីមិញចំណេញទី1គឺការផ្ដាច់ជំនួយអ្វីដែលជាបានកុងត្រាជាមួយចិនអញ្ចឹងការចុះហត្ថលេខារបស់ហូជីមិញជាមួយនឹងមេដឹកនាំចិនគេបានទទួលផលចំណេញនៃប្រាក់ដែលកម្ចីចិនទី2រាល់ជំនួយគុណជាមួយចិនទី3យើងឃើញហើយនៅរវាងខ្មែរវិញខ្មែរត្រូវបាត់បង់ទឹកដីខ្មែរត្រូវធ្លាក់ទៅក្នុងរបបបល្ល័ង្កពូជសាសន៍នេះដែលយួនត្រៀមចំដូចខ្ញុំសូមបញ្ជាក់នៅក្នុងឆ្នាំ1975នេះប៉ុលពតបានដឹងពីល្បិចកលរបស់យួនគឺយួនមានបំណងលើទឹកដីខ្មែរគឺផ្ដួលរំលំរបបលន់នល់ដើម្បីគ្រប់គ្រងទឹកដីខ្មែរប៉ុន្តែប៉ុលពតបានដឹងសភាពការតន់ចឹងប៉ុលពតបានខំធ្វើសង្គ្រាមក្រោយពីអធិពលរបស់យួនដែលបញ្ចូលទ័ពរបស់បកពលករទ័ពខ្មែរវៀតមិញនិងអនិច្ចជនយួននិងខ្មែរប្រវេណជាតិមួយចំនួនឲ្យចូលជាមួយនឹងពួកខ្មែរក្រហមជួយវាយរហូតដល់ថ្ងៃ17មេសា1975បានទទួលជ័យជំនះអញ្ចឹងខ្មែរក្រហមបានទទួល17មេសា1975យួនបានទទួលឯករាជ្យនៅក្នុង30មេសា1975ខុសគ្នាតែ13ថ្ងៃតែប៉ុណ្ណោះបើគុំប៉ុលពតដឹងរឿងនេះតន់គុំអីយួនត្រូវគ្រប់គ្រងទឹកដីខ្មែរនាឆ្នាំ1975នៅពេលដែលយួនបានទទួលជ័យជំនះមុនពួកប៉ុលពតគឺយួននឹងវាយយកទឹកដីខ្មែរនៅពេលនោះតែម្ដងប៉ុន្តែពេលដែលប៉ុលពតកាន់កាប់ប៉ុលពតបានធ្លាក់ទៅក្នុងល្បិចកលរបស់យួនដែលគេរៀបចំកម្លាំងជាពិសេសបកពលករនេះហើយដែលសម្លាប់ខ្មែរនៅក្នុងនោះហើយប៉ុលពតក្តីក៏ជាមនុស្សរបស់យួនដែរមួយវិញទៀតនៅពេលដែលប៉ុលពតអស់តម្លៃនេះក្នុងឆ្នាំ1975រហូតដល់ឆ្នាំ1978គេបានសង្ស័យអៀងសេរីតាមរយៈយករូបថតមេដឹកនាំខ្មែរគឺបកគោណានឹងទៅបង្ហាញឲ្យអន្តរជាតិគាំទ្រថាខ្លួនមានទំនាក់ទំនងជាមួយនឹងបកគោណាយ៉ាងល្អដើម្បីឲ្យអន្តរជាតិគាំទ្រពួកមេដឹកនាំយួនខ្លាចការធ្វើឲ្យយួនមិនអាចគ្រប់គ្រងទឹកដីខ្មែរតទៅទៀតបានលើទឹកដីខ្មែរនឹងបញ្ចូលសហព័ន្ធឥណ្ឌូចិនបានយួនក៏រៀបចំកម្លាំងទ័ពនៅថ្ងៃទី2ធ្នូ1978នៅខេត្តកញ្ចេះគឺក្រុមការដឹកនាំរបស់លេដាកាញ់ដូច្នេះយើងឃើញហើយនេះជាល្បិចកលរបស់យួនដែលរៀបចំនៅ2ធ្នូ1978 7មករាយួនបានបាយចូលទឹកដីខ្មែរបងប្អូនខ្មែរពិចារណាមើលទៅក្នុងរយៈពេល1ខែ7ថ្ងៃតើទ័ពខ្មែរឯណាមានសមត្ថភាពទៅរំដោះប្រទេសមួយតែមួយនេះគ្រាន់តែជាល្បិចកលជាឆាកឈុតខ្ចីដៃរបស់ខ្មែរប្រើតែប៉ុណ្ណោះទោះបីពុំមានមេដឹកនាំខ្មែរទៅពឹងយួនក្រោយក៏យួនត្រូវតែវាយដែរព្រោះយួនបានដឹងពីអន្តរជាតិថានៅថ្ងៃទី14មករាអន្តរជាតិនឹងវាយរំដោះយកទឹកដីខ្មែរដូច្នេះយួនត្រូវឆក់ឱកាសនឹងមុនដើម្បីរំដោះយកខ្មែរទី1ឲ្យខ្មែរដឹងគុណទី2ដើម្បីភ្ជាប់បកប្រជាជនបដិវត្តខ្មែរឡើងវិញនៅពេលដែលពួកប៉ុលពតបានកំទេចសមាជិកបកប្រជាជនបដិវត្តខ្មែរហើយទាត់ចោលបកប្រជាជនបដិវត្តខ្មែរបង្កើតទៅជាបកកុម្មុយនីសកម្ពុជាមួយវិញទៀតគឺក្នុងបំណងដើម្បីលេបទឹកដីខ្មែរនិងសម្លាប់ជនជាតិខ្មែរបន្តទៀតហើយបញ្ចូលជនជាតិយួនឲ្យគ្រប់គ្រងទឹកដីខ្មែរដែលគោលបំណងបង្កើតសហព័ន្ធឥណ្ឌូចិនទៅថ្ងៃអនាគតដែលជាគោលបំណងរបស់ហូជីមិញនេះឯងសូមអរគុណ
អរគុណលោកចៃសនដែលបានលើកឡើងអំពីប្រវត្តិបន្ថែមទៀតហើយជំវិញនឹងយួនដែលមានគោលបំណងមានមហិច្ឆតាលេខកបាក់ទឹកដីខ្មែររហូតមកដល់ពេលបច្ចុប្បន្ននេះបើទោះបីជាត្រូវបានគេមើលឃើញថាយួនជាអ្នកមានគុណក៏ដោយប៉ុន្តែនៅពេលនេះគេបានបើកក្របហើយគឺយួនជាអ្នកមានមហិច្ឆតាលេខកបាក់ទឹកដីខ្មែរប៉ុន្តែលោកស៊ិនតិនយល់មិនដែរចំពោះការលើកឡើងរបស់លោកចៅសនហើយលោកមានដំណោះស្រាយអ្វីជាចុងក្រោយជម្រាបជូនអ្នកនយោបាយក៏ដូចជាប្រជាពលរដ្ឋហើយធ្វើយ៉ាងដូចម្តេចដើម្បីឲ្យមានការទំនាក់ទំនងល្អរវាងប្រទេសទាំងពីរជិតខាងដោយមានតុល្យភាពឲ្យមានការឈានពានគ្នាទៀតនោះខ្ញុំបាទសូមឆ្លើយសំណួរនេះហើយមុននឹងឆ្លើយសំណួរនេះខ្ញុំបាទសូមបញ្ជាក់ទៅសំណួរមួយដែលលោកបណ្ឌិតមួយចំនួនគាត់មានសាសថាអាមេរិកជាដើមហេតុនៃការទម្លាក់ក្របបែកមកកម្ពុជានេះខ្ញុំគ្រាន់តែសួរឲ្យខ្លីខ្ញុំមិនមែនជាអាមេរិកនិយមអីទេគ្រាន់តែជាមនុស្សពលរដ្ឋខ្មែរម្នាក់ដែលយើងចង់ទាញយកនៅភាពពិតប្រាកដដើម្បីឲ្យជាតិយើងបានយល់បានដឹងហើយយើងត្រៀមយុទ្ធសាស្ត្រទៅមុខកុំឲ្យធ្លាក់ក្នុងអបាយកលរបស់យួនតែប៉ុណ្្នឹងឯងហើយយើងក៏មិនមែនជាអ្នកប្រកាន់ឬអើងជាតិសាសអីដែរប៉ុន្តែការរំលឹកជាតិយើងឲ្យប្រុងប្រយ័ត្នជាតួនាទីរបស់យើងជាខ្មែរទាំងអស់គ្នាយើងសួរថាចាប់ពីឆ្នាំ1962រហូតដល់70តើមានទាហានយួនស្លាប់នៅក្នុងទឹកដីខ្មែរដោយក្របបែកអាមេរិកដែរទេបើសិនជាមានស្លាប់ដោយក្របបែកអាមេរិកមែននោះហើយជាដើមហេតុដែលយើងអាចបញ្ជាក់ថាយួនជាអ្នកនាំភ្លើងចូលមកកម្ពុជាខ្ញុំសូមបញ្ជាក់ខ្លីតែប៉ុណ្្នឹងហើយខ្ញុំសូមបញ្ជាក់អំពីងូដិនយីមបន្តិចដើម្បីឲ្យបងប្អូនយើងមានការពិចារណាទៅលើខ្លឹមសារបញ្ជាក់ថាយួនគឺជាអ្នកបង្កើតល្បែងឈុតឆាកនៃសង្គ្រាមយួនខាងត្បូងងូដិនយីមបានងាប់ទៅដោយបាត់ខ្លួននៅទសវត្សរ៍60រហូតដល់សប្តាហ៍ថ្ងៃនេះហើយងូដិនយីមគឺជាប្រធានាធិបតីយួនខាងត្បូងដំបូងបង្អស់ប្រព្រឹត្តនៅអំពើខូខូសាហាវព្រៃផ្សាយចំពោះខ្មែរកម្ពុជាក្រមធ្ងន់ធ្ងរណាស់ងូដិនយីមបានហាមឲ្យខ្មែរកម្ពុជាក្រមបើអាចចាប់ពី2នាក់ទៅអាចអង្គុយផឹកស្រាបានតែមិនឲ្យផឹកតែទេចាប់ពី2នាក់ទៅប្រសង់អាចារ្យមហាអ្នកប្រាជ្ញចេះដឹងមួយចំនួនរបស់ខ្មែរក្រមងូដិនយីមបានសម្លាប់ហើយនឹងចាប់ដាក់ពន្ធនាគារយ៉ាងសាហាវព្រៃផ្សាយប៉ុន្តែក្រោយមកងូដិនយីមបានងាប់បាត់ខ្លួនរហូតដល់សប្តាហ៍ថ្ងៃនេះយើងរកអត់ឃើញមូលហេតុមិនដឹងតាណាមកណាទេនេះជាចំណុចមួយដែលយើងចាប់ផ្ដើមសង្ស័យថាយួនប្រហែលជាបំបត្តិងូដិនយីមព្រោះងូដិនយីមគឺជាដើមគំនិតមួយមិនចង់ឲ្យបញ្ហាទាំងអស់នេះវាបែកធ្លាយចំណុចមួយទៀតខ្ញុំបាទសូមបញ្ជាក់បន្តពីលោកចៅសនបន្តិចអំពីឆ្នាំ1979ពីព្រោះពេលវេលាវាខ្លីគ្រាន់តែឆ្លើយសង្ខេបថាត្រឡប់ទៅខាងដើមបន្តិចថានៅឆ្នាំ1970ក្រោយពីការរដ្ឋប្រហារសម្ដេចនរោត្តមសីហនុផាន់យ៉ាងដងបានតាក់ទងជាមួយជួនឡាយឲ្យជួនឡាយធ្វើយ៉ាងណាដើម្បីយាងបកលណានរោត្តមសីហនុត្រឡប់ទៅទីក្រុងប៉េកាំងវិញនៅពេលដែលបកលណាយាងទៅទីក្រុងប៉េកាំងនោះជាក្តីសង្ឃឹមរបស់យួននេះយួនបាននិយាយនៅក្នុងឯកសាររបស់គេច្បាស់លាស់ណាស់នៅឆ្នាំ1976ក៏គេបានរំលឹកចំណុចនេះដែរតែឥឡូវយើងសង្ខេបមកវិញថាតើប៉ុលពតជានរណាប៉ុលពតគឺជាបកកុម្មុយនីសនៅប្រទេសបារាំងហើយជាលេខាធិការបកប្រចាំទីក្រុងភ្នំពេញបន្ទាប់ពីទូសមុទ្របានស្លាប់ទៅហើយនួនជាលេខាធិការរងអគ្គលេខាធិការរងបន្ទាប់ពីទូសមុទ្រនួនជាគឺចូលសមាជិកបកពលករយួននៅឯទីក្រុងហាណូយមិនមែនជាបកមកពីប្រទេសបារាំងទេដូច្នេះហើយបានជាយួនមានក្តីសង្ឃឹមឆ្នាំ79ថានឹងអាចតាក់ទងបាននួនជាដើម្បីមកឈរខាងយួនសម្រាប់ប្រឆាំងជាមួយនឹងប៉ុលពតប៉ុន្តែមិនដឹងហេតុផលយ៉ាងណាបានជាតាក់ទងនួនជាមិនបានដោយឡែកអៀងសេរីនិងប៉ុលពតក៏ជាមនុស្សដែលនៅបកជននៅបារាំងដូចគ្នាដូច្នេះបញ្ជាក់ឲ្យឃើញថាវាសិតតែមានការតំណាក់តំណងកើតចេញពីបកប្រជាជនបដិវត្តខ្មែរទាំងអស់យើងសរុបខ្លីមកប៉ុណ្ណឹងហើយក៏បានបញ្ជាក់ហើយលោកចៅសនក៏បានបញ្ជាក់ខ្ញុំបាទក៏បានបញ្ជាក់ថាសង្គ្រាមឆ្នាំ1979មិនមែនជាសង្គ្រាមមួយដែលគេចេតនាមករំដោះយើងទេគ្រាន់តែជាការដួលវេនដឹកនាំមួយដែលយួនគិតថាអាចប្រើប្រាស់បានប្រសើរជាងប៉ុលពតនេះជាចំណុចដែលខ្ញុំចង់លើកបញ្ជាក់បន្ថែមហើយមួយទៀតដើម្បីឲ្យបងប្អូនយើងជ្រាបហើយកុំឲ្យចេះតែរិះគន់ថាពួកខ្ញុំនឹងនិយាយតែបញ្ហាមិនសូវបានផ្ដល់អនុសាសន៍សំណួររបស់លោកអិតសុខាក៏ជាឆន្ទៈមួយនៃប្រជាជាតិខ្មែរយើងដែលយើងចង់រស់នៅដោយសុខសាន្តជាមិត្តភូមិផងរបងជាមួយគ្នាល្អកាលណាប្រទេសទាំងពីរនោះជិតខាងគ្នា
ហើយមានតំណែងតំណងល្អនោះគឺជាការបង្កើតឲ្យមានសន្តិភាពនៅក្នុងព្រំដែនដែលជាការងាយក្នុងការតំណែងតំណងរវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋដើម្បីអភិវឌ្ឍជីវភាពគ្រួសារនិងប្រទេសជាតិប៉ុន្តែមហិច្ឆតារបស់យួននិងការប្រមាថមើលងាយរបស់មេដឹកនាំយួនមកលើខ្មែរយើងក៏ដូចជាការធ្វើឲ្យចាស់ឥទ្ធិពលដល់ប្រជាជនយួនតែងតែឲ្យតម្លៃយើងមិនត្រឹមត្រូវឡើយដូច្នេះចំណុចដែលខ្ញុំស្នើទី1ខ្ញុំស្នើឲ្យអ្នកនយោបាយខ្មែរធ្វើវិសោធនកម្មឡើងវិញនៅច្បាប់រដ្ឋធម្មនុញ្ញស្ដីពីអភិក្រិតភាពរបស់កម្ពុជាមិនចូលបកសម្ព័ន្ធពីព្រោះប្រទេសយើងតូចប្រជាជនយើងតិចយើងជាប្រទេសក្រីក្រយើងមិនអាចឈរមិនរវល់នឹងពិភពលោកទៅធ្វើជាអភិក្រិតមិនរវល់ពិភពលោកបានទេគេច្រើនយើងដួលដូច្នេះខ្មែរយើងត្រូវតែចាប់ដៃជាមួយនឹងសហរដ្ឋអាមេរិកដែលជាមហាអំណាចមួយធំដែលអាចការពារផលប្រយោជន៍យើងបានអាចជាទីបង្អែករបស់យើងបានតែធ្វើយ៉ាងណាក៏ដោយគុំធ្វើដោយអតីតកាលយើងតំណាក់តំណងជាមួយអាមេរិកក៏តាមរយៈរបស់យួនវិញយ៉ាងធៀវយើងតំណាក់តំណងជាមួយកុម្មុយនីសពួកខ្មែរកុម្មុយនីសក៏តាមរយៈពួកយួនកុម្មុយនីសដែរដូច្នេះយើងត្រូវតែធ្វើយ៉ាងណាតំណាក់តំណងដោយផ្ទាល់ជាមួយអាមេរិកដើម្បីការពារផលប្រយោជន៍របស់យើងនោះចំណុច1ចំណុចទី2ត្រូវបង្កើតវិជាស្ថានឯករាជ្យមួយដើម្បីស្រាវជ្រាវអំពីតំណែងតំណងរវាងយួននិងខ្មែរចាប់ពីទសវត្សរ៍60រហូតដល់បច្ចុប្បន្ននេះមានអ្វីល្អមានអ្វីអាក្រក់ហើយដើម្បីយើងសាងមិត្តភាពមួយឲ្យមានស្មារតីឲ្យស្មើមុខស្មើមាត់និងគោរពផលប្រយោជន៍ជាមួយគ្នាទៅវិញទៅមកទី3ក្នុងកាលៈទេសៈកម្ពុជាមិនតាន់រឹងមាំទេការតំណែងតំណងវៀតណាមមិនត្រូវតំណែងតំណងរហូតដល់លើកគ្រប់វិស័យគ្រាន់តែជាការតំណែងតំណងนักโนภูมิพองระบองช่วยគ្នារហូតដល់យើងកសាងសមត្ថភាពយើងឃើញថាគ្រប់គ្រាន់ហើយទើបយើងចាប់ដៃមិត្តភាពសាមគ្គីភាពនិងភាពតរភាពស៊ីសម្រូវដូចសម័យបច្ចុប្បន្ននេះពីឆ្នាំទសវត្សរ៍80ក្រោយពីឥណ្ឌូចិនបរាជ័យគេដាក់ថាមិត្តភាពពិសេសកម្ពុជាវៀតណាមទៀតណាដូច្នេះយើងមិនចង់ឃើញយ៉ាងនេះទេហើយមន្ត្រីរាជការយោធាដែលសក្តិភាពគួរតែឲ្យទៅរៀននៅប្រទេសជឿនលឿនហើយមន្ត្រីពលិយោធានេះគួរតែមិនគួរឲ្យទៅសិក្សាជំនាញពីវៀតណាមទេនេះគឺអាចចាស់ឥទ្ធិពលធ្ងន់ធ្ងរណាស់សម្រាប់អនាគតបើសិនជាមានបញ្ហាជាមួយគ្នាហើយត្រឡប់មកវិញខ្ញុំបាទសូមបញ្ជាក់ខ្លីតិចដែរបន្តពីលោកចៅសនទើបពិនិត្យឃើញថានៅពេលដែលងូងៀងយ៉ាងធាវមុនពេលដែលវាយចូលឆ្នាំ1975ងៀងយ៉ាងធាវបានចាត់តាំងឲ្យយើងមិនដើម្បីតំណាក់តំណងជាមួយនឹងងៀងហូថមិនមែនលេដេតថទេងៀងហូថគឺជាប្រធានរាជរំដោះភាគខាងត្បូងវៀតណាមរដ្ឋាភិបាលបណ្ដោះអាសន្នភាគត្បូងវៀតណាមដើម្បីឲ្យដោះស្រាយបញ្ចប់សង្គ្រាមវៀតណាមធ្វើម៉េចឲ្យបានមុនកម្ពុជាប៉ុន្តែมันហេតុផលយ៉ាងណាយើងមិនបានដឹងរហូតដល់ប៉ុលពតដឹងថាដើម្បីដោះស្រាយបញ្ហាក៏បើយួនលៀបតាន់ប៉ុលពតក៏ពន្លឿនមុនប៉ុន្តែវាជាអកុសលខ្មែរយើងឆ្លោះគ្នាមែនតើគេមិនមែនឆ្លោះគ្នាមែនទេនៅពេលនោះខ្ញុំចាំងៀងយ៉ាងធាវបានប្រកាសតាមមុខជួងៀងយ៉ាងធាវថាដើម្បីការពារទឹកដីរបស់វៀតណាមគង់វង្សបានងៀងយ៉ាងធាវប្រធានាធិបតីបច្ចុប្បន្ននេះបកគលរដ្ឋអំណាចទាំងមូលទៅឲ្យយើងយ៉ាងមិនដើម្បីធ្វើការតំណាក់តំណងជាមួយកុម្មុយនីសបញ្ចប់សង្គ្រាមសម្រាប់ការពារឲ្យបាននៅឯករាជ្យភាពនិងបូរណភាពទឹកដីរបស់យើងបញ្ជាក់ឲ្យខ្លីមកថាយួនខ្លាចក្រែងខ្មែរក្រហមនេះប៉ុលពតនេះបានបញ្ចប់សង្គ្រាមមុនហើយឆ្លៀតឱកាសនៅពេលដែលយួនវាយគ្នាហើយក៏វាយលុកចូលទៅស្រុកយួននេះជាការប្រុងប្រយ័ត្នរបស់គេយួនប្រុងប្រយ័ត្នដោយសត្វដេវិចអញ្ចឹងប្រុងប្រយ័ត្នជានិច្ចមិនមែនដូចយើងខ្មែរទេទោះបីជាដឹងស្ថានភាពថាប៉ុលពតមិនខ្លាំងលើខ្លួនក៏ដោយប៉ុន្តែក៏គេនៅប្រយ័ត្នអញ្ចឹងដូច្នេះខ្ញុំបាទសូមសង្ខេបតែប៉ុណ្ណេះហើយចុងក្រោយខ្ញុំបាទសូមថ្លែងអំណរគុណចំពោះបងធឿនរតនាតែបងបានទូរស័ព្ទមកខ្ញុំហើយនិយាយអំពីព្រឹត្តិការណ៍នយោបាយដែលជាគំនិតល្អសម្រាប់ខ្ញុំគ្រប់គ្រងទៅនឹងដំណើរការស្វែងរកយុត្តិធម៌ជូនប្រជាពលរដ្ឋរបស់គណៈបកសង្គ្រោះជាតិក្នុងនោះក៏បងបានស្នើថាធ្វើយ៉ាងណាក៏ដោយជួយគ្រប់គ្រងវត្ថុខ្មែរពុះដើម្បីឲ្យរស់សម្រាប់ជាឧត្តមប្រយោជន៍ដល់ជាតិយើងដូច្នេះខ្ញុំបាទសូមជូនពរដល់បងនិងជូនពរដល់បងប្អូនជនរួមជាតិខ្មែរយើងនៅគ្រប់ទិសទីទាំងអស់សូមឲ្យបានតែសេចក្តីសុខសេចក្តីចម្រើននិងប្រកបដោយពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីអខានឡើយសូមអរគុណលោកសុនតិនដូចថាជាចុងបញ្ចប់ហើយសូមផ្ដល់ឱកាសជាចុងក្រោយទៅលោកចៃសនមានអីបន្ថែមបាទតើតើបាទចុងក្រោយខ្ញុំឲ្យមេដឹកនាំខ្មែរសិក្សាអំពីប្រវត្តិសាស្ត្រឲ្យបានជ្រាលជ្រាបហើយឲ្យបានស៊ីជម្រៅជាពិសេសកូនខ្មែរទាំងប្រុសស្រីសពថ្ងៃប្រព័ន្ធអប់រំហេតុអីបានជាលុបប្រវត្តិសាស្ត្ររបស់ខ្លួនហើយមិនឲ្យកូនខ្មែរសិក្សាអំពីប្រវត្តិសាស្ត្រនេះឲ្យបានច្បាស់ណាហើយមានរហូតដល់សភៅប្រវត្តិសាស្ត្រមួយចំនួនត្រូវបានក្រសួងព័ត៌មានហាម
កន្លងមកមានចាប់យកទៅដុតបំផ្លាញចោលទៀតតើនេះឬដូចជាករណីលោករដ្ឋមន្ត្រីប៉ៃនវុឌ្ឍកន្លងមកគាត់ជារដ្ឋមន្ត្រីក្រសួងអប់រំមួយហើយគាត់បានសរសេរប្រវត្តិសាស្ត្រអំពីបញ្ហាសង្គមខ្មែរក្រោយមកត្រូវយួនយកទៅសម្លាប់ចោលទៀតហើយមកដល់បច្ចុប្បន្ននេះមេដឹកនាំខ្មែរមិនដេចក៏នៅតែក្រុមអធិពលរបស់បរទេសមិនចង់ឲ្យកូនខ្មែរដឹងពីប្រវត្តិសាស្ត្រអស់នេះហើយនៅតែចាត់ទុកយួនជាអ្នកមានគុណដែលដូនតាយើងបានផ្ដាំឲ្យថាយួនជាសត្រូវសួរពូជរបស់យើងដូច្នេះខ្ញុំសូមឲ្យមេដឹកនាំខ្មែរល្មមលោកភ្ញាក់កំណត់មានស្មារតីជាតិនិយមក៏យើងជិតខ្មាស់ជនជាតិបរទេសប្រទេសជិតខាងយើងសៀមក៏ដោយគេបង្រៀនកូនគេចៅគេរហូតមកដល់បច្ចុប្បន្នគេនៅតែថាទឹកដីខ្មែរគឺជាទឹកដីរបស់គេប្រាសាទព្រះវិហារប្រាសាទអង្គរក៏ដោយគេថាខ្មែរជាអ្នកឈ្លានពានតើលោកឈឺចាប់ទេលោកមានខួរជាខ្មែរដែរឬទេបើលោកមានខួរជាខ្មែរលោកពិតជាមានឧត្តមគតិស្រឡាញ់ជាតិខ្មែរដូចគ្នាហើយច្បាស់ជាលោកនឹងផ្ដល់យុត្តិធម៌ដល់រាជខ្មែរនឹងឲ្យមានសិក្សាអំពីបញ្ហាប្រវត្តិសាស្ត្រនេះឲ្យបានស៊ីជម្រៅឡើងជាចុងក្រោយខ្ញុំសូមសំណូមពរទៅទូចដល់ទាំងមេដឹកនាំខ្មែរគ្រប់ជំនាន់ជាពិសេសពេលបច្ចុប្បន្ននេះទាំងបពប្រឆាំងទាំងក្តីទាំងអ្នកដឹកនាំរដ្ឋាភិបាលក្តីត្រូវតែយកចិត្តទុកដាក់ពីបញ្ហាប្រវត្តិសាស្ត្រនេះដើម្បីឲ្យកូនខ្មែរបានស៊ីជម្រៅហើយខ្ញុំក៏មានអ្វីទេឆ្លៀតឱកាសនេះគឺខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនខ្មែរនៅទីក្រុងស៊ីដនីតាមរយៈលោកឯកច័ន្ទហួរដែលបានផ្ដល់ប្រាក់មួយខ្លះដើម្បីដល់ក្រុមវិភាគរបស់យើងខ្ញុំនេះខ្ញុំសូមថ្លែងអំណរគុណហើយយ៉ាងជ្រាលជ្រៅដល់ទឹកចិត្តនិងសូមថ្លែងអំណរគុណដល់បងប្អូនខ្មែរដែលខ្ញុំបានទីប្រពជាច្រើនទៀតដែលបានផ្ដល់ប្រាក់ឲ្យពួកយើងខ្ញុំជាកន្លងមកដើម្បីចូលរួមចំណែកនៅក្នុងការជួយជាតិមាតុភូមិរបស់យើងសូមអរគុណលោកចៃខនអាសាទៅពេលវេលាយើងអស់មកហើយសូមបញ្ចប់ការពិភាក្សាទាក់ទងនឹងប្រវត្តិសាស្ត្រពេលខ្ញុំបាទសូមអរគុណសូមជម្រាបលាជួបគ្នាសាជាថ្មីម្ដងទៀតនៅពេលក្រោយចាលោកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកនាងតាមដានស្ដាប់នាទីសកបរិស្ធររបស់លោកសវណ្ណរិទ្ធីដែលមានជាបន្តដូចតទៅបាទជំរាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីនាទីជួបជាមួយនឹងសពបរិសជនរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនេះមានដូចជាពិធីជួបសំណេះសំណាលរវាងលោកមេឃសវណ្ណារាជាមួយបងប្អូនខ្មែរនៅក្រៅប្រទេសដែលរៀបចំដោយលោកមុំវិរៈលោកហងសាវឿននិងលោកថាន់ស៊ីថានៅរដ្ឋអូហាយ៉ូសហរដ្ឋអាមេរិកប្រមូលថវិកាបានចំនួន$4,250សហរដ្ឋអាមេរិកទឹកប្រាក់នេះផ្ដល់ជូនលោកមេឃសវណ្ណារាដើម្បីបំពេញបេសកកម្មក្នុងផ្លូវមនុស្សធម៌ប្រជាពលរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិកតាមរយៈលោកតាន់សូនីនៅទីក្រុងស្តុកស្តុនអ្នកស្រីចកច័ន្ទបានឧបត្ថម្ភទៅដល់គណៈបក្សសង្គ្រោះជាតិចំនួន$1,000អ្នកស្រីស៊ីនួនចិនជូនទៅលោកកឹមសុខាចំនួន$100និងឧបត្ថម្ភទៅដល់គណៈបក្សសង្គ្រោះជាតិចំនួន$400សរុបជាទឹកប្រាក់តាមរយៈលោកតាន់សូនីមានចំនួន$1,500សហរដ្ឋអាមេរិកពីប្រទេសកាណាដាអ្នកស្រីទី7បានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$5ក្នុងមួយខែប៉ុន្តែអ្នកស្រីបានបរិច្ចាគមុនសម្រាប់រយៈពេល1ឆ្នាំពេញមានចំនួន$60សហរដ្ឋអាមេរិកអ្នកស្រីទី7ក៏បានឧបត្ថម្ភទៅដល់គណៈបក្សសង្គ្រោះជាតិចំនួន$100ឧបត្ថម្ភទៅដល់និស្សិតដែលត្រូវអាជ្ញាធរបាញ់ឲ្យរករបួសហើយពីការជាងទាំងពីរដែលមិនអាចដើររួចជារៀងរហូតចំនួន$30សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់ស្ត្រីម្នាក់ដែលត្រូវគេបំពុលថ្នាំចំនួន$20សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់លោកសឿនទិនអ្នកវិភាគឲ្យវិទ្យុខ្មែរប៉ុស្តិ៍$20សហរដ្ឋអាមេរិកលោកអ៊ិតសុខានិងលោកពេជ្រសវណ្ណក្នុងម្នាក់ចំនួន$25សហរដ្ឋអាមេរិកសរុបជាទឹកប្រាក់ទាំងអស់មានចំនួន$250សហរដ្ឋអាមេរិកពីប្រទេសកាណាដាដដែលឧបាសិកាអឹងចន្ទថានិងលោកគិតមេងគង់បានឧបត្ថម្ភការផ្សាយវិទ្យុខ្មែរប៉ុស្តិ៍ចំនួន$10ក្នុងមួយខែប៉ុន្តែបានឧបត្ថម្ភសរុបមួយឆ្នាំចំនួន$120សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់គណៈបក្សសង្គ្រោះជាតិ$140សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់និស្សិតដែលត្រូវសមត្ថកិច្ចបាញ់ឲ្យពីការដើរលេងរួចអស់មួយជីវិតចំនួន$20សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់ស្ត្រីដែលគេបំពុលថ្នាំចំនួន$20សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់អ្នកវិភាគឲ្យវិទ្យុខ្មែរប៉ុស្តិ៍លោកសឿនទិនចំនួន$50សហរដ្ឋអាមេរិកជូនលោកមេឃសវណ្ណារា$50សហរដ្ឋអាមេរិកជូនលោកចៅសននិងលោកស្បៃវែង$50សហរដ្ឋអាមេរិកនិងប្រគេនជូនព្រះសង្ឃឯករាជ្យតាមរយៈព្រះសង្ឃបុត្របន្ទិញចំនួន$50សហរដ្ឋអាមេរិកសរុបជាទឹកប្រាក់ទាំងអស់មានចំនួន$500សហរដ្ឋអាមេរិកលោកអ៊ុងមេងគង់រស់នៅប្រទេសកាណាដាឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$200សហរដ្ឋអាមេរិកនិងឧបត្ថម្ភទៅដល់ប្រជាពលរដ្ឋនៅភូមិឡពីងចំនួន$100សហរដ្ឋអាមេរិកអ្នកស្រីស៊ីឡុនសេងលោកហួតណប់រស់នៅទីក្រុងឡុងបិចឧបត្ថម្ភអ្នកភូមិឡពីងចំនួន$500សហរដ្ឋអាមេរិកនិងឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$100សហរដ្ឋអាមេរិក
លោកបេងគីគឹមឧបត្ថម្ភវិទ្យុខ្មែរប៉ុស្តិ៍ចំនួន$100សហរដ្ឋអាមេរិកលោកសែនអ៊ីមបានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$100សហរដ្ឋអាមេរិកលោកផេងផុនបានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$30សហរដ្ឋអាមេរិកលោកអ៊ុបបូភៈឧបត្ថម្ភវិទ្យុខ្មែរប៉ុស្តិ៍ចំនួន$100សហរដ្ឋអាមេរិកលោកអុកសខនបានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$100សហរដ្ឋអាមេរិកលោកច័ន្ទភិរតបានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$100សហរដ្ឋអាមេរិកទឹកប្រាក់នេះសម្រាប់ទិញម៉ោងផ្សាយចូលមកកាន់ប្រទេសកម្ពុជាអ្នកស្រីម៉ៅសាខេធីបានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$130សហរដ្ឋអាមេរិកទឹកប្រាក់នេះសម្រាប់ទិញម៉ោងផ្សាយចូលមកកាន់ប្រទេសកម្ពុជាលោកសាវ៉នឈុនម៉ៅនិងអ្នកស្រីស៊ីខុកហុកបានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$150សហរដ្ឋអាមេរិកទឹកប្រាក់នេះសម្រាប់ទិញម៉ោងផ្សាយចូលមកកាន់ប្រទេសកម្ពុជារយៈពេល1ឆ្នាំខ្ញុំសវណ្ណរទ្ធីវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញប្រុសអាយស្រី
អស់លោកអ្នកនាងកញ្ញាជាទីមេត្រីការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងកញ្ញាបានប្រកបដោយសិរីសួស្តីនិងសុភមង្គលគ្រប់ពេលវេលាវិទ្យុខ្មែរប៉ុស្តិ៍នឹងវិលមកជួបអស់លោកអ្នកនាងជាថ្មីនៅថ្ងៃស្អែកទៀត